ពីចានមកចឹងចាចាំមកផ្លែជួយឃើញបងឯងដូចរៀងតរុនតរាតាមពិតអត់តន់ឃ្លានទេតែជួយទៅឃើញបងឯងដូចជាមើលទៅដូចស្រីមេម៉ាយផងមើលទៅដាក់មក
ចាន2000ម៉ាត់ណាចាសំឡក់សំឡឹងមើលពីចំងាយអូនល្អទាំងកាយអូនហើយមិនបាយកូនមួយបាយអូនគឺជាមិនបាយស្រួយបាយអូនណាគឺជាមិនបាយស្រួយមិនបាយកូនមួយជួយដោតដោតមិនបាយកូនមួយអូនណាជួយដោតដោតកាត់ជើងអំប្រជុំជើងអំអូនណាប្រយ័ត្នខកខានបាត់លក់លំបញ្ចុះកាត់បងបងឲ្យអូននឹងសំណោះបងបងឲ្យអូនមិនសំឡំអាលក់នំបច្ចុកឲ្យអូនធ្វើអីមិនឲ្យលក់នំបច្ចុកព្រមតែអស់កុំឡានអេអេបងអត់ទេបងហូបនំបច្ចុកអូនហីមកមកញ៉ាំមកអ៊ីតហើយអង្គុយលេងសិនណាបងហីសាំហេអង្គុយលួនឯងចាអង្គុយតើបងអឺហឺអង្គុយក៏អង្គុយញ៉ាំណាចាណែដាក់ប្លាយអត់បងលាក់បាំងអីអូនអើយថ្ងៃហ្នឹងបងទំលុះបេះដូងបងចេញមកក្រៅឧទាហរណ៍ថាមានបរោះកំឡោះម្នាក់ហើយនៅអូឡាជីនគេស្រឡាញ់អូនឯងតើអូនឯងគិតយ៉ាងណាខ្ញុំមិនទាន់គិតពីរឿងហ្នឹងទេបងខ្ញុំមិនទាន់ចង់ឈឺចាប់ម្ដងទៀតទេគេមិនឲ្យអូនឯងពិបាកទេគេឲ្យអូនឯងស្រួលរហូតញ៉ាំអូនឯងឆ្លើយមួយម៉ាត់មកខ្ញុំអើយមិនបាច់និយាយពីរឿងហ្នឹងទេបងខ្ញុំជាស្រីមេម៉ាយអញ្ចឹងมันស័កសមនឹងបងឯងទេហូបទៅបងស្លោខ្ញុំផ្អែមឆ្ងាញ់ណាណែនំចុកហ្នឹងបងមានជំងឺទឹកនោមផ្អែមផងចាហើយនំចុកហ្នឹងស្លោដាក់ស្ករអត់ផ្អែមឆ្ងាញ់ណាបងដល់ដាក់ស្ករច្រើនណាសុកចិត្តស្លាប់សុកចិត្តស្លាប់มันខ្វះដល់ឧបត្ថម្ភសុកចិត្តហូបហើយតែស្រឡាញ់ហើយដាក់ស្គរមកថាព្រះក៏មិនអីដែរបងសួរសួរមែនទេណាអូនចាសួរយកខ្លីថាស្រឡាញ់អត់អត់ទេបងខ្ញុំមិនចង់ឲ្យកូនខ្ញុំនឹងត្រូវឪពុកចង់ធ្វើបាបឬមួយក៏ខ្ញុំមិនចង់ឲ្យខ្លួនឯងនឹងណាមួយខ្ញុំតំលែងប្តីឲ្យខ្ញុំមិនចង់ឲ្យញាតគេតែដៀលទេអត់ទេបងខ្ញុំមិនស្រឡាញ់ទេខ្ញុំមិនយកប្តីទៀតទេធ្វើរកខពីយាយល្អមិនស្ដាប់ទេមេថាខ្លួនឯងនឹងនៅកមុំអូឡាជីនកូនមួយឯហ្នឹងណាណែបានប្រុសស្អាតស្រឡាញ់ឯងនៅធ្វើរកធ្វើពីពេលម៉ាលេងស៊ីនៅបច្ចុកហ្នឹងបងបំខាននៅបច្ចុកឬឈ្មោះខ្ញុំក៏សពឯងបងបងញ៉េនឹងភ្ញាក់ខ្លួនណាបងនឹងនឹងព្រមព្រមស្រឡាញ់បងហើយហ៎សុំលុយនំបច្ចុកមកបងស្មានតែព្រមស្រឡាញ់ហ៎មិនថោកឲ្យលុយមកចានហ្នឹងម៉ាត់1500ចាំស្អែកចាំយើង
បន្តោកឯចាំស្អែកខ្ចីគេឲ្យចង់ក៏ទៅដរនិយាយដែរគិតទៅជាស្រីមេម៉ាយគេមើងងាយមែនណោះបងសាននំបចុកបងបងហូបនំបចុកអីណែមិនអីចំសំនួរខ្ញុំសួរមិនមានចម្លើយនៅអត់ទេខ្ញុំពិបាកឆ្លើយណាស់ក៏ស្រឡាញ់គ្នាកូនមួយធ្វើដូចម្ដាយសោះហីបងខ្ញុំមិនចង់មានដំបៅបេះដូងជាលើកទី2ទេដំបៅខ្ញុំស្អីគេមេរោគតែបងឯងក៏ដឹងដែរថាខ្ញុំមកជាស្រីមេម៉ាយអើមេម៉ាយនឹងឲ្យមានកូនប្រើស្រាប់វាស្រួលវាមិនសូវហត់បងឯងមិនខ្លាចគេថាបងឯងជាកំឡោះហើយមកយកខ្ញុំមេម៉ាយអញ្ចឹងបងដឹងទេបងដឹងទេបងកំឡោះបងដឹងទេអូនឯងមេម៉ាយទៅបើទៅបងមាននិស័យមកអូនឯងបងស្លាប់អូនឯងអូនឯងមេម៉ាយប៉ុន្តែមេម៉ាយស្អាតល្មមស៊ីល្មមចុកបងឯងនិយាយអញ្ចឹងដូចមិនស្រួលស្ដាប់សោះបងញ៉ាំមើលមិនមួយមានណាឃើញទេមើលប្រឡេខ្ញុំស្រែកឥឡូវហ្នឹងស្រែករឿងអីក្របប្តីប្រពន្ធគេចាប់ដៃជើងគេចាំបាច់ស្រែកដែរប្តីប្រពន្ធពីងកាខ្ញុំមិនចង់ឲ្យអ្នកណាមកធ្វើបាបកូនស្រីខ្ញុំទេអើខ្ញុំស្រឡាញ់កូនអូនឯងដូចជាកូនបងអញ្ចឹងបងមិនធ្វើបាបកូនអូនឯងទេបងមិនចិត្តទេរឆាតឲ្យមើលមុខបងស្អាតស្អាតប៉ុណ្ណឹងបងចិត្តអាក្រក់កើតទេអូនឯងយកសម្រស់មកប្រៀបធៀបជាមួយចរិតមើលតែខ្ញុំមិនចង់ឲ្យញាតគេតេះដៀលថាខ្ញុំតំលែងប្តីឲ្យយកប្តីទៀតតំលែងប្តីណាមួយឆ្នាំជាងហើយមួយឆ្នាំជាងក៏ពិតមែនប៉ុន្តែល្មមហើយល្មមពេលហើយណាបងឯងស្រឡាញ់ខ្ញុំបងស្រឡាញ់ឯងស្រឡាញ់កូនឯងបងមិនធ្វើបាបខ្លួនឯងទេបងឯងរត់លក់នំបចុកថ្ងៃបាន 20,000 បងរត់ទៅដប់មួយថ្ងៃបាន 20,000 មួយថ្ងៃបើបាន 40,000 ចុះមកលៀនថ្ងៃបានមិនមកលៀន 40,000 គិតមើលមើលបើបងឯងពិតជាស្រឡាញ់ខ្ញុំស្រឡាញ់កូនខ្ញុំមែនបងឯងត្រូវតែថែរក្សាខ្ញុំមិនត្រូវធ្វើបាបខ្ញុំបងត្រូវតែសន្យាណាយកនំបចុកធ្វើសាក់សីចាប់ពីថ្ងៃនឹងទៅបើពិតជាស្រឡាញ់ខ្ញុំមែនខ្ញុំនឹងព្រមរស់នៅជាមួយបងឯងអត់ខុសទេយកទៅអត់ខុសយើងរស់អត់ខុសទេមកតោដប់បងអូនអញ្ចឹងយើងនឹងសាងសុភមង្គលមួយគ្នាណាបងតោះឥឡូវបងជិះម៉ូតូទៅមុនអូនឯងរត់តាមក្រោយហើយអូនណាចាចាំមកចាំដងម៉ូតូចេញត្រាំជិះនឹងសិនអូនបថយមួយចានណាតែមើលតែឯងនឹងមកចុកអីមានអីនៅធាក់មួយជើងឆែមជើងឆែតាមានអន់អីប្រហែលនេះជ្រែមើលទៅឆ្នាំកន្លងផុតទៅThank you.
យើងស្អាតណាស់ម៉ែកូនមានរៀបចំបាយទឹកទុកឲ្យពុកកូនឲ្យនៅនីឡាហើយតាម៉ែតែពុកកូនមកវិញគេរកបាយរកទឹកមិនឃើញណាចាមកឯងត្រាំបានដែរពុកធ្វើបាមកឯងរាល់ថ្ងៃខ្ញុំមិនដឹងមកឯងណាម៉ែអើយខ្ញុំអត់ចង់ឃើញមកឯងទឹកភ្នែកទេពូកាំងពីខ្ញុំនៅតូចខ្ញុំទឹកភ្នែកឲ្យដែរនីឡាកូនម៉ែម៉ែដឹងថាពុកកូនគេមានចរិតបែបនេះម៉ែក៏មិនយកដែរម៉ែសង្ឃឹមថាពេលបានគេមកគេនឹងថែរក្សាយើងពីអ្នកម្ដាយកូនតែម៉ែមិននឹកស្មានថាពុកកូនស្វឹងអួរបនួររាល់រឿងយើងរាល់ថ្ងៃយ៉ាងនេះសោះខ្ញុំដឹងថាពុកធ្វើបាបម៉ែអញ្ចឹងខ្ញុំអត់ឲ្យម៉ែយកប្តីទៀតទេម៉ែស្ដាយក្រោយណាស់ត្រាំរស់ទៅកូនគំយំឲ្យម៉ែមួមទាស់ខ្លាចទាស់ម៉ែអើយទាស់តែសៃងាយទេអូនទៅយកម៉ែអូម៉ែពុកមកវិញទៅម៉ែកូនទៅមើលមើលម៉ែនៅនឹងណាម៉ែណាទៅមើលមើលពុកឯងមកហើយកូនអាយទៅម៉ែអើយពុកស្វង់ទៀតម៉ែមើលណាបាយមិនទាន់ភ្លើឡប់ឈួតទេពុកអើយខូចម៉ូតូអស់ហើយបែកកបាំងម៉ូតូគេអស់ហើយឯងអើយកំចេះជួលគេផងខ្ញុំនិយាយច្រើនចាំអសងគេទៅបងបងមិនក៏បងឯងស្វឹងរងថ្ងៃអញ្ចឹងម៉ែឯងធ្វើការឯងមិនគិតធ្វើការឲ្យស្រោតមកផ្ទះទេឯងទៅរត់ម៉ូតូដុំថ្ងៃណាក៏ឯងមកស្វឹងរងថ្ងៃអញ្ចឹងវាមានគ្រោះថ្នាក់ខ្លាំងណាស់ឯងហូបច្រើនច្រើនអញ្ចឹងគ្រោះថ្នាក់ហ្នឹងចង់ដាក់ទៅនេះឲ្យអញងាប់ហ៎ម៉ែខ្ញុំមិនដែលមានបំណងអញ្ចឹងទេប៉ុន្តែឯងមើលខ្ញុំតែសាយខ្ជិលខ្ញុំទៅលក់មិនបានសង្ឃឹមឯងទៅរត់ម៉ូតូដុំបានគ្រាន់អញ្ចឹងឲ្យលុយថ្លៃផ្ទះថ្លៃអីដល់ពេលឯងទៅហើយមកវិញស្វឹងអញ្ចឹងតែយើងបានលុយឯណាដើម្បីផ្គត់ផ្គង់គ្រួសារអីផឹកស៊ីអញមានបបាចិត្តថាអញសួររងថ្ងៃហ្នឹងមិនក្បាលអញណារកស៊ីចាំរងថ្ងៃហ្នឹងទាំង3នាក់ឯងហ្នឹងធ្វើអីខ្លះនេះងាប់តែអញ3 in 1ហ្នឹងតើឯងឲ្យខ្ញុំទៅធ្វើអីកើតមកខ្ញុំកូនខ្ចីតែបើធ្វើអីកើតកូនសំដីខ្លាំងណាស់អញប្តីអញប៉េបងយើងកូច3ឯងមិនក៏បងឯងនិយាយអញ្ចឹងនិយាយថាម៉េចពុកឯងក៏កំពុងដាក់ម៉ែពេកបើអញមិនខំប្រឹងប្រែងមិនបានកូនមួយខ្ចីហ្នឹងទេតែខ្ញុំគ្រាន់តែចង់មានបំណងឲ្យបងឯងនឹងមកផ្ទះដោយសុវត្ថិភាពមើលឃើញឯងបងឯងមកខូចខាតទាំងរបស់ទ្រព្យហើយស្វឹងមិនបានលុយចូលផ្ទះមកលុយចូលផ្ទះម៉ែលុយមានតែរស់ហើយរស់ដល់តែអញចាំតែនិយាយថាបែហ៎ចង់មកជើងដាច់ផ្លាហ្នឹងឡើយអញម៉ែឯងខិតវៃមួយទុកចាកហាត់ប្រាណឡើយអញបាយយើទៅយកបាយឲ្យមកអញស៊ីទៅយកបាយពុកឯងទៅកូនបាយមកឲ្យចាពុកចាំគេហ្នឹងគាត់ទឹកកូននោមដាក់ហើយផឹងមួយមកបងឯងគួរតែឈប់ធ្វើអញ្ចឹងទៅបងឯងគួរតែជួយរស់ស៊ីដើម្បី No អូផឹកចំស្រាអង់គ្លេសហើយណែបងអាខ្ញុំមើលទៅបងឯងរងថ្ងៃហ្នឹងដូចជាអត់ចង់គិតគូរជួយរស់ស៊ីសោះតាំងពីខ្ញុំកូនចេះបដាអញអញផ្ទះងាប់កំភ្លើហើយបដាបាយអីរស់ស៊ីចាំខ្ញុំមកបងឯងស្វឹងអួរបនួអញ្ចឹងរងថ្ងៃអញផឹកអញមិនស្គួតទេមកទុកកូននឹងឯងបាយបែរណាបងកុំធ្វើបាបកូនណានេះទៅទុកកូនទៅអីយ៉ា
ាច័ន្ទអូនបងចុកណាអូយមកអីធ្វើអញ្ចឹងហ៎ទឹកស្ដាច័ន្ទអូនអ៊ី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 មកមានតែមកវាយម៉ែខ្ញុំឯងណៃខ្ញុំលើម៉ែប្រាប់ហើយណៃមានសឹកណៃទីឡាកូនចង់ប្រុសរៀនធ្វើបាបអញអីគ្មានសិទ្ធិមកវាយកូនខ្ញុំអីកុំធ្វើបាបកូនខ្ញុំមិនសោះខ្ញុំមិនអីទេបងអើបងមិនឲ្យតែជាអញ្ចឹងពីដើមឡើយឯងនិយាយជាមួយខ្ញុំថាម៉េចឯងសន្យាជាមួយខ្ញុំថាម៉េចឯងថាឯងនឹងថែរក្សាខ្ញុំនឹងកូនចុះពេលនេះពេលបិញអូនទាំងនោះវាបាត់ទៅណាអូនអើយអូនណាឯងឯងនិយាយជាមនុស្សអញ្ចឹងនៅនៅខួរក្បាលឯងបើឯងធ្វើមិនដឹងបងចង់ឈៀងទៅមើលខ្លួនបងផ្លិតបានអត់អូនម៉ែនោះខ្ញុំក៏មិនដាច់អាហង្ការថាម្ដងបងរកអខផឹកទឹកមួយសិនវិញតែមកបានមកហើយយើងចូលទៅលេងគាត់ទាំងអស់គ្នាតែម្ដងទៅបងអរគុណតើកូនតាំងបងស្រីយ៉ាអាក្កើយ៉ាអីមានមុខមកទៀតអ្ហាអីបងមកបានហើយមកមកមកនឹងឡើងមកក្មួយស្រីអាយវិញបានសេចក្តីសុខអាយមករកពូនអាយវិញហើយចាំបាច់អូនឲ្យពូនចង់ទូនអកូនអូខើញអត់បើពូនអាយម៉ែនឹងខ្ញុំចោលទេក៏គ្មានថ្ងៃនេះដែរឲ្យពូនសុំទូកូនបាយសុំចូលទេពូនមានតែសុខទៅឲ្យខ្ញុំនឹងម៉ែវេទនាពូនគេនឹងស្រណាអាយដឹងទេណាអាយដឹងបើពូនអាយអញសាងពីអាយដូចម៉ូតូកញ្ចក់ទៅពូនអាយអញយកមកលាងបែនមិនខ្លះបានស្រួលហ៎បានអញប្រេងម៉ាស៊ីនមកតំណក់គ្មានផងអញដាក់ទឹកប្រេងម៉ាស៊ីនឲ្យបានម៉ាស៊ីនវារកដាស់ហ្នឹងបានឲ្យខ្ញុំនិយាយទៅខ្ញុំក៏ឲ្យយកខ្ញុំឯងសន្យាថារកសាខ្ញុំនឹងកូនតែទៅទៅវិញឯងមើងងាយខ្ញុំនិយាយឡើងសិនថាខ្ញុំជាស្រីមេម៉ាយបើឯងនឹងថាខ្ញុំជាស្រីមេម៉ាយតែឲ្យយកខ្ញុំទៅអីអញសុកចិត្តចំណាយភាពកំឡោះរបស់អញមកយកយើងមេម៉ាយនេះក៏ចង់អីនេះនេះកូនកូនយើងនេះគេអញរកស៊ីចាំមកថ្ងៃនេះក៏មកចង់ខ្លាំងបានហើយតែកុំចេះអាកពើអើយពូឯងចេះថ្នាក់ថ្នមប្រពន្ធកូនផងតែមិនក៏ធ្វើអញ្ចឹងដាក់គាត់ញ៉ៃញ៉ៃមួយអញនឹងស្លាប់បួនរបួស2លើនេះបងរបស់ខ្លួនឯងឯកូននេះជាប្អូនរបស់ខ្លួនឯងណាកូនញៀបសួរបងចាអូនល្អហើយបងសុំទោសណាអូនអឺវាមិនមែនថតកូននេះអាឯងតែចង់ឯងមានគ្រួសារឯងរងរឹងហើយនេះជាកម្មពេររបស់ខ្ញុំទេអត់ទេណាបងយើងបានជាអញ្ចឹងហើយយើងរាប់អានគ្នាតើណាបងណាកុំបកកាយបកកានអីទៀតខ្ញុំបានត្រឹមតែឈាមចូលមកមើលនៅប៉ុណ្ណឹងទេធូធាធូធាកូនទុកលុយនេះចាយចាយកូនអស់ហើយណាពើហើយចំណាប់អញ្ចឹងមិនមែនចោលពុនចោលកូនទេអាកពើអញ្ជើញឯងជលើកទី3ខណ្ឌចាប់ដើមបន្ទាត់ខ្ញុំមិនចង់ជលក់មាត់ដល់គេបងទៅវិញណាអូនពុកទៅវិញណាកូនណាបងអូដល់ថាកូននេះអាយអើយអ្នកបងខ្ញុំទៅវិញណាចាបងអញគ្មានអញគ្មានសំណោះអីពេកសាខ្លួនហ្នឹងបងក្មួយស្រីមិនតែសិនហើយណាចាមីងលាបងដែរមកកូនបងលាម៉ែផងកូនខ្ញុំរៀនផងលាម៉ែអូកូនអូនបងទៅហើយមើលប្រពន្ធផងមកមុខដូចខ្មោចចឹងផឹកផឹកពេកហើយក្មួយអាក្ពើបើសិនជាឯងនឹងមិនឈប់ទេណាយើងនឹងប្តឹងគេហើយប្តឹងទៅ
ត្រឹងទៅកូនអញមានអីឲ្យអញមានអីអញមានតែខោអាវស្រាទឹកមកកៅអាវយកយកហើយកុំមុខអញឃើញមុខទៀតហើយខ្ញុំមិននឹកស្មានថាអាយជាមនុស្សយ៉ាងនេះសោះមកខ្ញុំដឹងថាអាយជាមនុស្សដែលចាស់បែបនេះខ្ញុំមិនយកអាយទេខ្ញុំខំផ្ញើជីវិតលើអាយសុំយកមើលម៉ែតែអាយវិញទុកខ្ញុំនឹងកូនទៅជាលំអាយលេងសើចអេអាយនឹងមានពីម្នាក់សារ៉ៃអស់មួយជីវិតអើយឈប់ស្លេះត្រង់ណែងឈប់ចោចានិយាយពីអញដល់ម៉ោងផឹកស្រាអញចង់ទៅណាទៅណាអត់មានបណ្ណាហ៊ានថាស្រេចតែក្រលអញអើយដល់ជើងណាបើជើងអញហើយក្រាញ់ណាយកទៅខ្លែមឲ្យម៉ែសំដោះម៉ែមិនបានផ្ដល់សេចក្ដីសុខឲ្យកូនម៉ែស្ដាយណាស់បើម៉ែអាចធ្វើចិត្តបានមិនចាញ់ពាក្យលួងលោមរបស់គេរស់នៅពីអ្នកកូនហើយយើងមិនមានក្ដីសុខលំបាកបែបនេះទេម៉ែមិនគិតច្រើនពេកទេម៉ែតាត្រាំរស់តែកូនយកកៅទុកតាម៉ែឲ្យមកទិញថ្នាំតិចមកអញ្ចឹងពុកធ្វើបាបម៉ែទៀតទៅទិញថ្នាំអីគេទៀតនេះរកអុកផ្ទះនំប៉័ងដាក់សាច់ទៅវិញបងក្រែនទៅណាហ្នឹងមានទៅណាមកហ្នឹងអុយលេងសិនណាបងអឺកុយកើតទេអីខ្ញុំមិនសូវដែរបានជួបបងឯងដែរហ្នឹងមិនរកពេលចាស់នៅបានជួបគ្នាបងឯងរងថ្ងៃធ្វើអីបងមិនសូវដែរឃើញមុខការងាររៀនសូត្រផងការងារផ្ទះផងហើយណាមួយទំនេរទំនេរតាមមើលខ្លួនឯងចឹងអត់តែមានអត់ឯងមានបងខ្ញុំពិបាកចិត្តតែបងអើយមិនដូចបងឯងទេអត់ចេះនឹងអីគេម៉ែខ្ញុំពុកធ្វើបាបរងថ្ងៃមកពួកយើងមិនអាចបដៅគាត់អូយបងខ្ញុំកូនខ្ញុំទៅបដៅម៉េចម៉ែខ្ញុំមិនសាយខ្ចីអីគាត់យំរងថ្ងៃខ្ញុំបារម្ភពីគាត់ដល់ដាក់អាស័យចាស់ទៅចេញបងហើយគ្រូសាបងឯងអត់អីគ្រូសាបងគឺអីមកពុកបងឯងធ្វើអីពុកបងគាត់ខាងវះកាត់អូគាត់ដុកទ័រមែនទេគាត់វះកាត់ធម្មតាហ្នឹងអូពេទ្យហ៎មែនទេពេទ្យវះកាត់ធម្មតាហ្នឹងឯងមែនទេអីគេបងគ្រូជ្រូកហ្នឹងហើយបងឯងម៉េចបងមានម៉េចចាន េះទៅនេះថៃបងណាចេញអរគុណបងមួយនឹងចែកមកចាំជប់ចាំហូបបងឯងមកស្រឡាញ់ខ្ញុំអីអើស្រឡាញ់នឹងខ្ញុំតាមប្រាប់ស្អប់ស្រឡាញ់មែនតើប៉ុនខ្ញុំសិនជាបងឲ្យពុកម៉ែបងចូលស្ដីដណ្ដឹងខ្លួនឯងតាមប្រពៃណីតើខ្លួនឯងគិតយ៉ាងណាដែរ
អានេះបងរៀននិយាយជើងការទៅហើយបើស្ងគ្មានមហាទេបងតាមមើលបងអើយខ្ញុំហ៊ានទុកចិត្តទេខ្ញុំខ្លាចពិបាកដូចម៉ែខ្ញុំទៀតពុកធ្វើបាបប្រឹងងាយអញ្ចឹងហើយខ្ញុំហ៊ានទុកចិត្តប្រុសទេគេថាប្រុសព្រៀនសម្ដីប្រែស៊ីស្អែតទៅប្រយអើតើស៊ីស្អែតទៅបាត់ហើយគេមើលស៊ីដាច់ស៊ីស្អែតគេមិនចង់ណែគេមិនទៅខ្លាចបងឯងស្លាញ់ខ្ញុំមិនស្មោះខ្លាចឯងក្រៅធ្វើបាបចិត្តខ្ញុំនេះមិនមែនមនុស្សលើលោកទាំងអស់ចឹងទេវាមានល្អខ្លះបងឯងស្លាញ់ខ្ញុំមែនមកឯងស្បត់មួយហ្នឹងស្បត់ទៅអីថ្ងៃហ្នឹងថ្ងៃសិលអ្នកតើអត់នៅខ្ទមហ្នឹងអត់ទេស្បត់សិនទៅបងស្បត់នេះស្បត់នេះស្បត់ខ្ញុំអត់មិនមានស្បត់ទេព្រោះថាអ្នកតើអត់នៅខ្ទមទេថ្ងៃហ្នឹងថ្ងៃសិលអ្នកតើទៅវត្តប៉ុន្តែមើលមិនបងនិយាយមែនណាបងចាំបងឲ្យពុកម៉ែបងចូលសួនឯងមែនឯងបងមែននិយាយលេងអីបងឯងចាំនេះទៅឲ្យម៉ែអើបងឯងចូលស្ដីដល់ម៉ែខ្ញុំទៅខ្ញុំក៏មិនថាអីដែរឥឡូវខ្ញុំបញ្ញាបែបបងណាខ្ញុំបញ្ញាទៅចាំពីថ្ងៃទៀតបងឲ្យឪម៉ែបងចូលស្ដីឯងចាឲ្យមានក្រាស់ពីទៅទឹកហូបតាមផ្លូវឲ្យទឹកហូបយប់ទៅអត់ទេណាយកវិញយកទៅមើលលេងហ្នឹងទៅចាវាមិនលឹះហ្នឹងទេគេមកសើបសួរកូនផងហើយឪវាក៏ស្វឹងទៀតមិនដឹងថាម៉ៅនឹងម៉ែម៉ែម៉េចកូនម៉ែគិតថាបើសិនជាគេមកសួរកូនឯងយកកូនឯងម៉ែនឹងលើកកូនឯងឲ្យគេហើយម៉ែមិនចង់ឲ្យកូនឯងនៅពិបាកជាមួយម៉ែទេបងគ្រឹមក៏ថានាំម៉ែឲ្យគាត់មកម៉ែអ្នកបងអូជំរាបសួរចាជំរាបសួរមួយស្រីសុខសប្បាយយ៉ាងសុខសប្បាយតែមីជំរាបសួរលោកពូអាចជំរាបសួរអឺស្អស្អាតណាស់អាអ៊ីតណាបងសុបាយចិត្តពេលដែលមានគេចូលទៅដឹងកូនរបស់យើងអង្គុយសិនណាបងចាស់ផ្ទះគេហៅនេះអូអង្គុយលេងអពុកអង្គុយសិនតើកូនបោះនាងអញ្ជើញចូលអ្នកអើយចូលអ្នកអើយបងសួរចាជំរាបសួរចាអីរបបប្តីអ្នកតន់មកហើយម៉ែសុវងនៅគាត់មកដល់ហើយគួយមកអ្នកអើយគួយនឹងណែរបងអាពុកឯងសវងទៀតហើយបបាក់សវងណែអញ្ជើញគួយសិនទៅណែអាណែអារឿងហ្នឹងលើរបងឯងហើយខ្ញុំពឹងពើរបងឯងជួយនិយាយការណាខ្ញុំមិនសូវចេះនិយាយទេអារឿងខាងហ្នឹងនោះពឹងរបងឯងណែចាំអត់ទេអូអរណាស់អញ្ជើញគួយមានរឿងអ្វីកើតឡើងហ្នឹងឲ្យខ្ញុំស្ដាប់ផងបានដែរឬទេឯងណាណែដាក់ម៉ូតូសិនទៅគេចូលសួរកូនឯងអូជំរាបសួរពុកអញដែរស្គាល់ហើយទេកុំមាត់កូនឲ្យស្ងៀមគួយគួយស្គាល់ផងបងឯងជួយអង្គុយប្រប់តែមកអង្គុយមើលពួកនោះទេអឺអ្នកអើយអ្នកបងជើញអង្គុយនេះមកឯងបងអង្គុយនេះជើញអង្គុយនេះឯងមកអង្គុយនេះណែលោកប្អូនអើយជើញមកនេះមកណាខ្ញុំឯងមកនេះមកឯងបាត់ម៉េចទេណែធ្វើទៅខ្ញុំមិនបាច់រាប់ជុំចូលទេជើញនិយាយបងថាអាចបួនចែចៅមុនបងទៅតែនិយាយអញ្ចឹងណាបាទម៉េចទេចឹងខ្ញុំបាទនឹងសូមទៀនជ្រាបជម្រាបលោកមេបាអឺមកម្ដងជា2ដងកាលពីគ្រាមុននោះខ្ញុំបាទឲ្យអ្នកផ្លូវ3អ្នកមាននាងកែវនាងកងនិងមានចូលមកស្ដីដណ្ដឹងលោកមេបាមកកាលអញក៏មិនដឹងមកកាលមកកាលអញក៏មិនដឹងអញមិនដឹងតើសោះកាលហ្នឹងបងអត់នៅអញអឺមកស្ដីដណ្ដឹងថាកូនសីលោកមេបាមានចិពៈវៈវិននឹងបរោះណាទេអូមានចិពៈអាណាទេអាកាលហ្នឹងលោកមេបាថាណោហើយខ្ញុំនឹងក៏ថាអូខេ
នេះអេណូអូខេអីអីអីចេះតែបានជឿអញ្ជើញបងបាទខ្ញុំបាទសូមចាក់តែពេកពីតម្កល់លើពៀនទៀនអត់មានចាក់តែទេសម័យនេះមានចាក់តែទេអូនស្រាថ្លៃថ្លៃឈុតនេះវឹកសូមចាក់តែពេកពីតម្កល់លើពៀនទៀនមកគូមលូ3ម៉ាត់អត់យកមលូទេយករុំខេកបាទស្គីថាកុំអាភ្លេចព្រាំងនិយាយទៅបងនិយាយតទៀតណានិយាយតទៀតណាកុំប្រកាន់ក៏ដែរអីបាទបាទសុំកំពង់ដងទឹកសុំផ្លូវសុំដីជីកគុកទុកចង្ក្រានអីអែសុំដីជីកគុកស្អីតែទុកដាក់អញហ្នឹងអែអញឯងអាចង់ជីកអីកប់ទាំងរួណែគេចូលសួរកូនយើងណាឯងជីកជីកជីកគុកដាំឆ្លោមកអញក៏យើអើមួយដែរអញមកអង្គុយនេះមកអញគាត់នឹងអង្គុយឯងមើលទៅទេអញចាំតែផាទៅនេះក៏មានន័យដែរអឺនិយាយតកបាទបាទបាទអញ្ជើញបងអឺសុំផ្លូវដើរសុំចន្ទដើរឡើងណាឡើងយកគ្នាចាស់បាក់ចន្ទដើរឯងឲ្យសងសុំល្វែងឈៀងរៀងល្វែងច័ន្ទចៃអត់មានល្វែងទេអត់មានល្វែងមានអាខ្ទមអត់មានតែល្វែងអានេះបុរាណបងបាទបុរាណបុរាណដែរបើកូនឯងកូនសម័យសុំល្វែងឈៀងរៀងល្វែងច័ន្ទដាក់ភ័ព្វភាបដាកាអូទៅទៅបាច់វែងឆ្ងាយស្អីល្វែងចៃល្វែងច័ន្ទភ័ព្វភាអីសុំគ្រែដាក់ផ្លែឈើចេះវាកាត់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 មកណាអានេះក្បួនបុរាណយើងចាអញ្ជើញបាទខ្ញុំបាទសុំវែកបលាយកាយប្រឡងចេះមិនទៀតយីឲ្យចុះខ្ញុំពឹងពោលរបងហើយឲ្យខ្ញុំនិយាយខ្ញុំចេះអីជួយរងឥឡូវនិយាយចាំមកតែដឹងកូនត្មងឥឡូវនិយាយចឹងឆាប់ចប់បាទឥឡូវមកមកអញសួរមើលឥឡូវមានអនុញ្ញាតពីអារាទេអាមានយល់ក្បាលអញទេពួកឲ្យរងគ្នាហ្នឹងណែហ៎ឯងមកវែកបលាយកាយប្រឡងវិញបោងទេអញហ្នឹងពួកឯងស្អីគេឯងនឹងស្អីគេឯងគេមកតដឹងកូនមិនឯងនិយាយអញ្ចឹងនេះខ្ញុំទៀងងមកកំភ្លើជាមួយខ្ញុំមកខ្ញុំប្រាប់គេមកតដឹងកូនយើងតឯងបែរបញ្ញោជើងនេះទេហ៎អំអង្គុយសិនមកឯងយកទៅអញនឹងមិនអើចង់មិនហ្នឹងគេមកតដឹងកូនយើងមិនឯងនិយាយចឹងដែរមើលសូខ្លាអញអង្គុយទៅណាណែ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 អូយណែណែណែពាក់មីបានហើយពាក់មីត្រាច់ផោអំពើយកស្រាធ្វើជាមេត្រីមុខណែធ្វើទុះលើកមួយភូមិសុំបលែងឲ្យខ្ញុំបន្តិចទៅហ្នឹងហើយបលែងបានក៏ប៉ុន្តែយើងបានគ្នាជាប្តីជាប្រពន្ធឲ្យគួរតែថែរក្សាគ្នាណាចេះស្រឡាញ់ថ្មីត្បិតតែកូនចង់កូនដើមក៏ដោយយើងការពីតែយើងស្រឡាញ់គឺថាដឹងតែគ្នាមេម៉ាយកូនមួយទៅហើយមិនចឹងហ៎គួរតែចេះស្រឡាញ់គ្នាកុំគិតកូនចុងកូនដើមយ៉ាងក្រោយឃើញហ៎ការបែកបាក់គ្រួសារវាយ៉ាងវាធ្វើឲ្យកូនគ្មានអនាគតវេទនាយ៉ាងណាបាទដូច្នេះពាក់មីឯងគួរតែលះបង់អាកំណត់នឹងចោលធ្វើអំពើហឹង្សាក្នុងគ្រួសារអំពើហឹង្សាខាងផ្លូវចិត្តខាងអីក៏ដោយគោអាចជាប់មានទោសដែរមានទោសដែរយល់ទេគួរតែលះបង់ទៅចេះថែរក្សាយើងបានជាកូនបានជាចៅទៅហើយចេះស្រឡាញ់គ្នាទៅសុំទោសឯងខ្ញុំមកដឹងវូណងាយកែខ្លួននៅបាទខ្ញុំឈប់ធ្វើចឹងទៀតហើយខ្ញុំចាប់ថ្ងៃនេះខ្ញុំទៅបីឯងជាមេម៉ាយឬកូនចុងក៏ដោយពុកនឹងស្រឡាញ់ខ្លួនឯងនឹងអូនឯងរហូតអស់មួយជីវិតណាអូនណាបងសុំទោសចាបងបាទអរគុណមករឿងកម្លាំងខ្លីសិនមកដល់ចប់រកមកគឆ្គងសុវេតាខន្តីអ្វីទោសផងដែរបាទសូមអរគុណសូមជម្រាបលាពីមេឃ្លៀងក្រោយពីមេឃ្លៀងស្លាស់ស្លាស់ចុះពីក្រោយពីមេឃ្លៀងលៀងខុសបាទ
អីក្រោយពីមេឃភ្លៀងស្លាស់ក្រោយពីមេឃស្លាស់អាងឹតក្រោយពីមេឃអាងឹតយប់បាត់ងឹតអើឯងប៉ណ្ណឹងក៏ចេះដែរយើងសាចាមួយគ្នាយើងពួកម៉ាគ្នាថាវ៉ាយយើងទៅណាគូទៅជាមួយគ្នាណាសាចាមិនដល់ប្រធានទេម៉ាយទេគាត់សាចាក្នុងចិត្តគឺជីវិតមួយនឹងមួយប្រៀបដូចជាអណ្ដាតនឹងថ្មិញអឺណាអីអណ្ដាតនឹងថ្មិញមិនចេះនេះមិននៅចិត្តគ្នាអើប៉ះវាខំម្ដងអាចង់លួយមាត់មានស្អីនឹងគ្រាន់តែយោយើងគេនិយាយដើមយើងឯងបានវាប៉ះគ្នាយើងបាច់ស្បត់ដល់ណាទេបាច់ទេតាមប្របេមាត់នឹងបានហើយហ្នឹងតាមប្របេមាត់យើងទាំងសងខាងហ្នឹងហើយនិយាយឲ្យច្បាស់ឥឡូវនិយាយមកចង់និយាយពីស្អីថាអីនិយាយឲ្យចាំកុំទៅក្រោយខ្នងចាំនិយាយអត់ចូលចិត្តបើមានលុយ1000 1000បើរើសបាន1000 1000ហើយ500ហើយ500 500ស្មើគ្នាហ្នឹងបើរើសបាន100ហើយ50អញ50 50ដូចគ្នាគេថាស្រឡាញ់គ្នាបើសិនជាតាក់តងបាននារីណាម្នាក់បើអញមានវោហាជាងឯងជាងអាហ្នឹងរបស់អញទទួលស្គាល់ទទួលស្គាល់បើសិនជាឃើញនារីម្នាក់រីម្នាក់អញវោហាហើយហ៊ុញទៅឯងទៅនារីហ្នឹងស្រឡាញ់អញទុកឲ្យអញអត់ដែលអីអញរុញឲ្យឯងបើតែនារីថាចេះអត់ទេបងខ្ញុំស្រឡាញ់បងអាហ្នឹងអញប៉ុន្តែឯងអត់បាននិយាយសោះអត់ទីហោនារីម្នាក់ទៀតម្នាក់ទៀតស្រឡាញ់ឯងងប់ខ្លាំងងប់ចាប់កលែកមើលអញស្រឡាញ់អញនឹងជារបស់អញទៅទៀតអា3ករណីនឹងវាទាំងអស់ហើយហើយបើសិនណានារីនោះគេព្រមជាមួយឯងហើយព្រមទៀតលោកព្រមហើយតែអញខ្សឹបបន្តិចនាងត្រូវជាបងអញដែរគេលងទៅនៅវិញអា4ដងទាំងវាសតអានេះគាត់អញប្រាប់លក្ខខណ្ឌកាយើងសច្ចានេះយើងស្រឡាញ់គ្នាចាយើងស្រឡាញ់គ្នាអត់មានបែកបាក់គ្នាទេចឹងសច្ចាមួយគ្នាអូខេអូខេម៉ាត់ណាគឺម៉ាត់ហ្នឹងភាសាចំណីមួយម៉ាត់យើងចែកគ្នាចែកគ្នាបើមានសំជ្រូកពុះប្រកដាលអញស៊ីស្នូលហើយស៊ីតណើបអូឆ្លាតអញស៊ីតណើបវាក្តៅខ្លួនយ៉ាងបើសំជែកហើយស៊ីជែកអញស៊ីតណើបតណើបពូចែកអញស៊ីអត់កើតទេត្រូវហើយព្រោះខាងនោះមិនកាពះខាងនេះកាពះអើអូខេអូខេបានបាយគ្នាខាងណាហើយងារវាឈ្មោះមែនមកបឿនមែនតាមពិតក្រៅស្លូតថ្ងៃមុនកូនវាហើយប៉ាកំងទៅណាបឿនចេញមកឥឡូវចេះប៉ាណាគេកូនអេប្រពន្ធខ្ញុំចេញមកខ្ញុំខ្ញុំសុភីអឯងស្រីគេហៅថាលក្ខណៈពេញបញ្ញពិតកល្យាណីកាន់ដៃអូនតិចមកបងហាន់នេះហាន់ទៅយើងទៅមកអូនមិនហាន់នេះទេយើងហាន់មែនតែនហ្មងម៉ែអហបដាទៅពុកឯកូនទុកឲ្យដើរតឯងណែកូនស្រីអន្តិតក្តាប់ហ្នឹងណានិយាយពីមុខមាត់ចាញ់កូនស្រីយើងទេកូនស្រីនិយាយមិនទៅការងារជីវភាពអូតែចការដាប់អើយចការខ្ញុំនោះល្អណាស់ឆ្នាំហ្នឹងចឹងអូដឹងតែបានផលហើយយើងពី50លើ50
ចឹងស្រូវយើងឯងស្រូវយើងល្អជាងហើយល្អជាងស្រូវខ្ញុំអត់ទាំងស្ទូងផងស្រូវស្ទូងស្រូវខ្ញុំអត់ទាំងស្ទូងផងគាត់ដាក់ចោលផ្លែដែរអីអត់ទូផ្លែជីអូវាខ្លាំងជីអូវាខ្លាំងវាដុសមូអីអត់ព្រោះសោះតែផ្លែនេះទីគ្រាន់តែបោកយាយទុកចោលបោកយាយទុកចោលនោះដុសផ្លែណែអាសុំជំរាបណែកូនស្រីខ្ញុំណាណែឆ្នាំក្រោយហ្នឹងចេញទៅស្រុកក្រៅហើយទៅស្រុកទៅស្រុកក្រៅទៅរតនគិរីអូស្មាស្គុនចាសុំជំរាបចឹងក៏អួតគេដែរប្រាប់គេឲ្យដឹងហាចុះស្រុកខ្មែរឥឡូវឯងដឹងឯងកន្លែងណាក៏ស្មាយអញ្ចឹងឲ្យកូនតរស៊ីទៅធ្វើជាការនៅតែដឹងហើយហើយចាមុនទៅអញ្ចឹងណាខែក្រោយទៅក្រៅដូចគ្នាហ្នឹងទៅណាទៅណាលោកបងទៅប៉ាវទៅណាប៉ាវយើងនេះទៅប៉ាវដាំម្នាស់អើយនិយាយជាប៉ាវរតនគិរីនៅក្នុងស្រុកខ្មែរសោះហ្នឹងស្ញាក់មាត់ស្អត់យាយទីចង់និយាយពីពេញអូពេញទឹកយាយយាយអ្នកឯងហ្នឹងចូលចិត្តណាំម្នាស់ហ៎ម្នាស់អញ្ចឹងបានប្រពន្ធដូចមុខម្នាស់អញ្ចឹងខ្ញុំលាតមុនណាខ្ញុំប្រញាប់ទៅមើលអ្នកចំការណាតោះតោះខ្ញុំទៅមើលមួយចំការសួរស្រូវពីឆ្នាំមុនហ្នឹងបានប្រហែលតោនអាឆ្នាំក្រោយហ្នឹងបាន25ឆ្នាំហ្នឹងខ្ញុំសុំយក30តោនអញ្ចឹងចាអរគុណចាខ្ញុំទៅខ្ញុំទៅស្រូវខ្ញុំបានផលណាស់គួរប៉ុនប៉ិនណែណែណែមេជើងគួរយកតាមបាច់ដាក់ជីព្រើទីជីធម្មជាតិល្អហ្មងអ្នកលៀនណាអ្នកណាគួរតែមិញធ្វើខ្លួននេះធ្វើខ្លួនយើងខ្ញុំទៀតសឹកកវលមកយល់ឯណាណែផ្កាកសាំងចាតាំងពីជំនាន់ម៉ែទុកឲ្យចាំឲ្យរកកសាំងមកឆ្លងកូនម៉ែមកអូយសក់សក់ពុកគោសក់ខ្ញុំនៅយូរពេកឯងអញមើលប្តីគាត់មិនដូចស្ទីងតាមគេនិយាយស្អីនិយាយតាមនិយាយតាមហិចគេថាទៅដល់ការីឯងផ្អើអីដែរផ្អើទៅដាក់ម្នាស់មកកភ្លៀងឥឡូវអើយមុខឯងចឹងចេះប្រដាស់ប្រដងមួយគាត់អត់ដឹងថាគាត់នឹងលេលើចាំងពីកំមនេះខ្ញុំដឹងកូនណាខ្លួនជាស្រីក្មេងកុំសើក្មើងងាយគេចាស់តែកភ្លៀងឥឡូវគេមិនលេលើអើលោកដៃថ្វាយព្រះអអាញឹមខ្ជិបមកហើយតែពាក់អាសើបញ្ចេញសិតក្បែតដល់ឈរទៀតខ្ញុំមិនសើត្រូវឆ្នាំមួយវាទេឈរកណោះញាបសួរអើហើយតែណាមកណៃនេះខ្ញុំថាឈៀងចូលមកផ្ទះពូមីងហ្នឹងដើម្បីចង់ជួយសង្គ្រោះអូជួយសង្គ្រោះអីសង្គ្រោះអីគេសង្គ្រោះកូនមីងហើយកូនទេខ្ញុំអត់មានលងទឹកអត់មានអីមិនសង្គ្រោះខ្ញុំទេខ្ញុំអត់មានលងទឹកណាខ្ញុំទៅរស់ខ្ញុំសួរថាកូនខ្ញុំនឹងវាថៃវាមិនអត់បាយអីអីបានមកសង្គ្រោះពួកឯងស្គាល់តែឆ្លាំងឯងមីងឯងស្គាល់ឆ្លាំងឯងអាធីមស្គាល់ស្គាល់តាអាចាំល្អណាហ្នឹងអានតែឯងឃើញក៏មុននៅមួយឆ្លាំងនៅមួយគ្នាប៉ុន្តែខ្ញុំផ្ដាំមកហើយគុំមនុស្សវាអាក្រក់ណាស់ឆ្អិនក្បាលស៊ីក្បាលឆ្អិនកន្ទុយស៊ីកន្ទុយហាចិត្តត្រូវអីឆ្អិនមិនទៅហៀងហៀងគេស៊ីកែមនុស្សអាឆ្លាំងល្អមនុស្សអាឆ្លាំងមនុស្សអាក្រក់មើលអង់គ្លេសគេហៅ Batman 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 ការជួបលើកមុនណាទៅឯងមកប្រាប់អញថាមនុស្សអាឆ្លាំងហ្នឹងល្អណាស់ណាហើយជិះមើលប្រាប់បដោចិត្តទៀតដោចិត្តតែបន្តែខ្ញុំសុំផ្ដាំពួកឯងមីងឯងខ្ញុំចង់ជួយសង្គ្រោះកូនមីងឯងកូនមីងកូនអញលងទឹកអីបែរចង់សង្គ្រោះនឹងខ្ញុំអត់មានលងទឹកផងខ្ញុំនៅលើគោកខ្ញុំឃើញស្រីស្អាតអញ្ចឹងខ្ញុំមិនចង់ឲ្យលិចលងទៅលើអាឆ្លាំងឯងនេះអាឆ្លាំងមនុស្សអាក្រក់ bad bad man bad man គេតែឯងនៅជាមួយគ្នាមិត្តភ័ក្ដិគ្នាមិនទៅនិយាយថាអាក្រក់ហ្មងនៅជាមួយគ្នាមែនប៉ុន្តែគាត់ថាជាតិនៅជាមួយគ្នានេះពេលតែគំនិតអាឆ្លាំងវាមិនកើតហ្មងខ្ញុំចង់ជួយសង្គ្រោះកូនមីងហើយនិយាយឆ្ងាយមកនិយាយខែឆ្នាំស្អែត្រូវគ្នាអន្តរណែឃ្លាតឆ្ងាយតិចកូនមីងឥឡូវពេញរូបពេញរាងខ្ញុំចង់ជួយសង្គ្រោះមកអូយជួយសង្គ្រោះស្អីតិចខ្ញុំអត់មានគ្រោះថ្នាក់អីផងខ្ញុំនៅតែផ្ទះទេកាលពីមុនដូចឯងមិននិយាយចឹងទេអ្ហាពួកឯងកុំទុកចិត្តអាឆ្លាំងអីសោះមនុស្សអាឆ្លាំងនឹងមនុស្សអាក្រក់តែ
ប្រាប់អញអញមុនថាវាល្អអត់កើតទេអញឯងនេះខ្ញុំច្រឡំមាត់ទេអត់ប្រាប់អញមុនខ្ញុំច្រឡំមាត់ទេហ្នឹងហើយខ្ញុំចង់ជួយសុគ្រោះនិយាយដល់ហើយនិយាយដល់ហ្នឹងមកអឺមិនអាពូអត់តន់យល់ពាក្យសង្គ្រោះជួយសង្គ្រោះជួយសង្គ្រោះហ្នឹងអត់យល់ពាក្យជួយសង្គ្រោះឯងសង្គ្រោះទីមួយកូនអញលងទឹកឬគុំមួយខ្មោចចូលកូនអញអីហើយមកធ្វើគ្រូជួយសង្គ្រោះហ្នឹងជួយតើយើងនឹងវាស្អីវាក្រដណ្ដាបអត់មានបាយមានចំណីឥឡូវប្រទេសជាតិគេជឿនលឿនប៉ណ្ណឹងហើយយូរណាស់ហើយហើយក៏មិនបានសង្គ្រោះទៅមកសង្គ្រោះឥឡូវតែគេមានបានឡាន2 3ទេមកជួយសង្គ្រោះខ្ញុំឃើញកូនគូនឹងមីងស្អាតខ្ញុំចង់ជួយសង្គ្រោះឥឡូវអញអើយលោកឲ្យលោកទៅទៅសង្គ្រោះឯណាក៏ទៅទៅគ្រួសារយើងមកឲ្យសង្គ្រោះស្អីទៅទៅទៅគួសមហ៎ជួយសង្គ្រោះកូនមកសង្គ្រោះខ្ញុំទេតែសង្គ្រោះឯណាទៅទៅអីខ្ញុំមានជីកង់សោះមកជួយសង្គ្រោះអញជីឡានខ្លួនឯងជីកង់កាចាស់សោះមកជួយសង្គ្រោះគេជីឡានដើរក៏ខ្លើក៏ខ្លើបណ្ដោចបណ្ដងឲ្យទៅធ្លាក់ទៅលើដៃអាឆ្លាំងអស់សោះព្រោះវាជាមនុស្សអាក្រក់អាយដឹងអីជួយសង្គ្រោះមានកាយពឹងពូជួយសង្គ្រោះពូកង់បែកតាត់ប៉ះផងមកសង្គ្រោះអញជីឡានអីយ៉ាអើយអន្តរន្តតអត់ប្រយោជន៍មើលមកចាប់បែកហ្នឹងអើទៅទៅកន្ទុនភ្លុំហ្នឹងស្ពះពេកអីគួសមវិញលើវិញគួសមគឺលើកាងារយើងអើយចាំយើងមកឲ្យខ្លួនឯងនឹងរីកចម្រើនក្រាន់ប៉ើទៅខ្ញុំមើលជ្រូកពេលស៊ីបាយឯងអូយខ្ញុំមកឃើញមុខឃើញជ្រូកស៊ីបាយអញ្ចឹងនិយាយពីខ្ញុំមើលមាត់ជ្រូកដូចមាត់ឯងអញ្ចឹងវាទៅជាឯងមកដូចជ្រូកហើយឯងខ្ញុំស្រឡាញ់សัตว์ទៅណាខ្ញុំប្រាប់ទៅស្រឡាញ់សាច់បដូកខ្ញុំទឹកមុខដូចមាត់ដូចជ្រូកឃើញវាមានជីវិតខ្ញុំពិចារណាថាឯងញ៉ាយវាស៊ីបាយដូចមនុស្សអញ្ចឹងវាឆ្ងាញ់ហើយដល់ពេលវាឆ្ងាញ់វាធ្វើមុខអ្មិចទេវាធ្វើអាចមកវាខោចអង្គដូចឯងដោកម៉ែដោកមែនតើដោកទឹកនិយាយពីខ្ញុំណាឥឡូវហ្នឹងបង្កបង្កើតផលនិយាយពីស្រូវក៏យើងធ្វើបានសត្វក៏យើងចិញ្ចឹមបានអញ្ចឹងអ្វីអ្វីឆ្នាំក្រោយឯងទិញឡានជិះត្មងទៅឯងយើងមានកម្រោងទិញឯតាហ្នឹងហើយព្រោះថាឥឡូវយើងបាច់ចាំទិញអាថ្លៃថ្លៃទេទិញតាល្មមល្មមជិះឯងពីអ្នកប្តីប្រពន្ធយើងចង់ទៅធေါ်អាចាក្មួយអូបាទជំរាបសួរលោកពូអ្នកមីងចាបាទមកមានកាអីបាទក៏ឮថាមីងពូមានកូនស្រីមួយមានអូនេះខាងផ្នែកចុះសុខទេបាទខ្ញុំខាងសង្គ្រោះសង្គ្រោះគេជួយសង្គ្រោះកូនមីងអីសង្គ្រោះអ្ហ្មិចបានមកសង្គ្រោះកូនកូនខ្ញុំមានភ័យអសន្នអីបាទខ្ញុំគ្រាន់តែថាបើសិនជាពូមីងមានកូនកំមុំតិចទៅច្រឡំឲ្យអាក្រមប្រយ័ត្នណាមនុស្សអាក្រមគឺមនុស្សអត់ល្អចាន់ក្បាលស៊ីក្បាលចាន់កតុយស៊ីកតុយខ្ញុំចង់សង្គ្រោះកូនមីងឈប់ពីមុនមកគេឯងទៅពីអ្នកស្រឡាញ់គ្នាណាពីមុនអត់ដឹងដល់ឥឡូវដឹងចង់ជួយសង្គ្រោះកូនមីងណែក្មួយអាមិញខ្ញុំក្រាល់ដងឃើញបើទៅជាមួយគ្នាញ៉ាំបាយជាមួយគ្នាទៅណាក៏ជាមួយគ្នាហើយមិនដឹងថាថាគ្នាណែអាក្រមអាក្រក់ហ៎មនុស្សខ្ញុំគ្រាន់តែជួយប្រាប់ទេគ្រឿងមនុស្សអាក្រមគឺមនុស្សអត់ល្អទេខ្ញុំគាត់ប្រាប់ទេប៉ុន្តែរឿងកូនពូនឹងមីងទុកឲ្យខ្ញុំសង្គ្រោះកូនពូឲ្យមិញអត់តន់មានជំងឺអីសង្គ្រោះទេអត់មានជំងឺអីទេអត់មានជំងឺអីទេរឿងឯងពីមុនមកមិនស្រឡាញ់គ្នាមិនស្រឡាញ់គ្នាទេបិចបែកបាក់គ្នាទេអីនិយាយដើមគ្នាចឹងមិនល្អទេមែនទេខ្ញុំមិននិយាយដើមទេខ្ញុំចង់ជួយសង្គ្រោះកូនមីងនិយាយវាអាក្រក់ខ្លាំងអូខ្ញុំប្រាប់ទៅអាក្រមមនុស្ស
គាត់ណាឃើញយើងល្អតាមមុខទេខ្ញុំគាត់ណាប្រែខ្ញុំចង់សង្គ្រោះមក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 សង្គ្រោះទេគាត់ប៉ុណ្ណឹងឯងខ្ញុំប្រែប៉ុណ្ណឹងហើយសង្គ្រោះទេអាយ៉ៃកុំសើចចាស់ហើយក៏មកដេញមិនម៉េចបើមាវច្រើនណាខ្ញុំមិនចូលចិត្តទេទៅមើលស្រែមើលអីទៅអត់ទេម៉ោង 7:08 ហើយមិននៅកេះគៀវកេះគៀវកេះគៀវណែលោកបងខ្ញុំខ្លងដល់ហើយលឺតែពុកម៉ែលឺតែនិយាយគ្នាណែអ៊ូមានគេមកសង្គ្រោះអត់ខ្ញុំមានមួយដែរមកសង្គ្រោះជួយសង្គ្រោះកូនខ្ញុំគេសង្គ្រោះកូនខ្ញុំដែរពីណាគេពីណាគេណែអីនេះឆ្លាំងអាឆ្លាំងគេមកសង្គ្រោះអូត្រូវគ្នាឯងដូចគ្នាហ្មងអាក្រមគេចង់មកសង្គ្រោះកូនខ្ញុំកូនខ្ញុំវាអត់និយាយគ្រួសារទេនិយាយសង្គ្រោះគ្រួសារខ្ញុំម្សិលមិញខ្ញុំធ្វើប៉ុនខ្ញុំធ្វើអីខ្ញុំដោះគ្រោះវាអស់ហើយខ្ញុំដោះអស់លីងហើយហើយគេអាក្រមពីអ្នកជាមួយអ្នកឆ្លាំងគេពីមុនមកឆ្លាំងគ្នាណាវាឆ្លាំងគ្នាណាល្អកល្អើណាពីម្ដងចេញម្ដងចូលម្ដងបែកម្ដងបាក់ម្ដងជួបម្ដងអើយគេស្អីជាជឿវាពេកអាពីរអ្នកហ្នឹងនោះវាមនុស្សកលិចកលិចបាក់ដៃជាខ្នងដៃយាយតាវាថាហ្នឹងទៅជឿវាឯងហ្នឹងហោជួយហោបែកឯងខ្ញុំមកពេលមកមដួងវិញមដ្ឋអមតៈអមតៈជីវិតអមតៈអេអត់ដល់ហើយនេះមួយជីវិតអញជប់តក្តាប់ប្រុសនឹងតក្តាប់សួរអីតាអញ្ចឹងអាចាមនុស្សអាឆ្លាំងល្អណាស់ដូចគ្នាដូចគ្នាជប់ញាក់ហើយនឹងមិញឆយថាម៉េចថាមីងអើយអើបើមិនបានជប់ក្រឹមឯងខ្ញុំប្រាប់ជំនួសក្រឹមណាស់ល្អណាអាយកោតសរសើរអញចង់អញអណាប្រាប់ថាក្រុមឥឡូវអត់តន់ចង់បានប្រពន្ធទេគេខំប្រឹងរស់ស៊ីសិនគេល្អណាអោអញប្រាប់ថាក្រុមអើយក្តាប់អាឆ្លាំងមនុស្សវាណាធំត្រូវល្អណាអូណាបើគ្នាតន់អូណានឹងចឹងអញប្រាប់ឲ្យទៅអញប្រាប់អញប្រាប់មីចយទេមីចយមីចយមនុស្សឆ្លាំងល្អណាណងាយដូចគ្នាអញប្រាប់ពុយៈហើយនឹងមិញឆយថាក្រុមឯងល្អណាល្អណាល្អណាល្អម៉ងប្រាប់ហើយអញសុំធ្វើប្រធានឯងអត់ទេប្រាប់ហើយមិត្តភ័ក្ដិមិត្តភ័ក្ដិប៉ុន្តែចង់ធ្វើប្រធានមិនគេឲ្យចេញពីអញទៅអត់ទេអញសុំធ្វើប្រធានអញសុំធ្វើប្រធានអត់ទេអត់ទេអត់ទេអត់មានទេអត់មានទេណាឲ្យគុំយីអញអត់ធ្វើតាមព្រោះមកបានអត់ទេអញធ្វើប្រធានអត់មានប្រធានទេអញប្រធានយូរហើយអត់មានទេណែណែកុំណែកុំមកញ៉ៃញ៉ៃកុំព្រួយកុំភ័យមីងកុំភ័យកូនមីងខ្ញុំសង្គ្រោះណែអានទឹកឯងអាក្រក់អត់ឃើញហ៎អាក្រក់ណាស់អាក្រក់ណាស់ឃើញនេះទេអាក្រក់มันខុសក្មួយឯងថាទេឃើញគាត់មិនទាន់ដឹងឯណាមកហោបៃមកហោមកវាយគ្នាឃើញពីណាប្រធានខ្ញុំហ៎ខ្ញុំហើយតាដើមធ្វើប្រធានគេឲ្យចេញពីអញដែរហេអញចេញពីឯងមែនបើអញធ្វើប្រធានបានហេអត់ទេវាមនុស្សគាត់ហ្នឹងបើឃើញហេពីមុនមកគេស្រឡាញ់គ្នាណាអើហើយមកក៏បាច់ឆ្លោះគ្នាអីដើមណាគ្នាមិនស្អីធំមេធំមេទូចអីមិនខ្ញុំចង់ជួយសង្គ្រោះនេះអីជួយសង្គ្រោះកូនពូហេមិនទេស្ដាប់មកស្ដាប់ខ្ញុំមកចាស់ជាងគេអាយុ6ជាងហើយពាក្យសង្គ្រោះសង្គ្រោះជាតិណាលុះតាណាចំណត់ដូចចំណត់ប៉ុលពតអញ្ចឹង3ឆ្នាំ8ខែ20ថ្ងៃអញ្ចឹងងើបពីអពតមកដែលប្រទេសជាតិរលំលាយអស់ហ្នឹងគេប្រាពាក្យសង្គ្រោះជាតិប
ុន្តែមកដល់ជំនាន់នេះហើយនេះ2013ទៅហើយគេដល់ហើយគេហៅអភិវឌ្ឍចិត្តទៅវិញកុំដូចអាមសៀននោះអូអូនអានអូនអានដូចចឹងលោកលោកចង់ជួយសង្គ្រោះសង្គ្រោះលោកប្រាតែជំនាន់អពតនោះហៅសង្គ្រោះណាងសង្គ្រោះជាតិគេអត់ទេអានេះគេអភិវឌ្ឍជាតិអភិវឌ្ឍជាតិហើយប្រើពីអភិវឌ្ឍជាតិមកតែនឹកឃើញចង់សង្គ្រោះហើយសង្គ្រោះឯណាសង្គ្រោះកូនកំមគេខ្ញុំចង់ជួយសង្គ្រោះជាតិពួកតែដៃមើលបែសង្គ្រោះជាតិស្អីដំណាក់កាល2013ហើយគេប្រើពាក្យអភិវឌ្ឍហើយសង្គ្រោះដែរពីហ្នឹងចង់ពីណាខ្ញុំនឹងចង់ជួយសង្គ្រោះជាតិណែអាទៅណាចង់សង្គ្រោះជាតិបាទម៉េចហ្នឹងសង្គ្រោះជាតិសង្គ្រោះជាតិយកមកកញ្ចប់បើថាអាកឡូអត់មានជាតិអីយកនឹងទៅធ្វើជាតិឡើយហ្នឹងគេអត់ប្រើភាសាហ្នឹងទេគេអភិវឌ្ឍជាតិសង្គ្រោះជាតិវិជ័យហ្នឹងអាហ្នឹងជំនាន់ពលពតហ្អែងតែប្រើអាឡូវហ្នឹងគេខ្សែខែហ្អែងហ្នឹងប្រើហ្នឹងសង្គ្រោះជាតិអាហ្នឹងជួយជាតិជួយជាតិមកសង្គ្រោះអីទៀតគេអភិវឌ្ឍអីស្ពានអាកាសស្ពានអីមានសពគ្រប់អីតែមកសង្គ្រោះក្រោយគេមកដៃបកាច់ហ្នឹងឥឡូវទំប្រើភាសាហ្នឹងវាខុសភាសាបើមិនដឹងឯងសួរគេទេទៅមកតែមិនទៅទៅគេស្ដីឲ្យប៉ណ្ណឹងហ្នឹងមិនទៅទៀតទៅទៀតទៅខំរស់ស៊ីរស់ម៉ូតូអីជីខ្លួនឯងសិនទៅអត់ពេញលោពេញលោពីរនាក់យើងខ្វះជាតិគេឲ្យវិជែងទៅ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 ចឹងចឹងអាសង្គ្រោះជាតិហ្នឹងដាក់វិជែងវិញឯងដាក់វិជែងឯងទៅឥឡូវសម័យអភិវឌ្ឍអភិវឌ្ឍគេអភិវឌ្ឍជាតិហ្នឹងអញធ្វើប្រធានហ្នឹងអញធ្វើប្រធានអត់ទេអញប្រធានអញកាន់ប្រធានឯងឃើញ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 នៅដដើមអើយបើឡាឆ្លោះគ្នាដដើមធ្វើប្រធាននេះងាប់ហ្នឹងណាឯងទៅដដើមនេះធ្វើប្រធានស្លហ្នឹងទៅដាក់វិជ័យនេះទៅណាស្លឆ្ងាញ់ស្លឆ្ងាញ់ទៅមកអានោះប្រធានអេកូនចៅអីអានោះប្រធានសងជួយផ្ទះគេនៅសងមកជួយសង្គ្រោះអាញ់ហើយអញចឹងខ្ញុំលាអ្នកសង្ហើយពេលជាគេអពវត្តដល់ណាដល់ណីឯងទៅមកសង្គ្រោះជាតិណាស់ចាអរគុណច្រើនបើរឿងកម្លែងបានស្ដែងពេលទៅជាប់តែសូមអរគុណបើសិនជាមានការប្រខាត់ណាសុវិតាខណ្ឌ23តោដល់ក្រុមបាយរបស់វាក្រុមផងបានសូមអរគុណអរគុណជម្រាបលាចាអរគុណហើយសេះហងហើយក៏ប៉ុណ្ណឹងល្អូលតមកហ្នឹងហើយកំបានកាទៀវអស់គប់ជើងគោបួតហ្នឹងកំអីយួរមួយទេអូយមួយនេះច្រាស់អក្រក់ណាអញខ្មាស់គេលោកហើយខ្សាកាទៀវអូយបធូរហើយញ៉ាំមិញភ្លេចញេចម្ទេសហើយហ្នឹងដល់ឈួតចឹងញ៉ាំខ្សាកាទៀវចឹងបីចានលោកហើយម៉ៅអីចៃស្អីណែអញខំទិញជួយណាសារ៉ូបទៅនៅទៅនៅណាមួយនោះមួយម្នាក់អាអរគុណហើយពូម៉ាដឹកដឹងស្រាប់ហើយថាឯងដើរជាមួយអញមកយោអញអត់ឲ្យឲ្យលុយណាគេមិនដឹងម៉ៅឯងមានលុយនៅផ្សារនោះមកកណោអើហ្នឹងហើយរស់ទួលទៀនមានបាននៅផ្សារនោះខ្វះអីថាចេះឲ្យចាំពាក្យសម្ដីណាចាំទុកគេឲ្យលុយទៅលុយមកឲ្យយើងវិញកុំយកកម្លាំងពលកម្មយើងទៅលុយវាយ៉ាប់ណាអើយចេះណានឹងផ្សារនឹងសិលចងការលុយអ្នកឯងលុយចេះកើតកូនប្រងព្រាតទៅចាយវាមិនអស់ទេគេញឲ្យពួកម៉ាក់ប៉ុណ្ណឹងវាមិនមែនអស់ហ្មងទេណោះអញឥឡូវចង់រត់ទិញទូមួយទៀតដាក់ដែងខោអាវអញបាយគេចាំទិញមឈូសអស់ស៊ីមកអើយឡំច្រឡំណាអូចេញយាយចាំចាមកតោះឈៀងកាអូខេចឹងហើយអូយថៃថៃថៃជួយអញផងមិនអស់ថៃនេះអាយយកអីថៃអូយអញដូចណែនធំមិនចឹងធំមកយកធំលិតធំណាអូយថាកចែកជួយគ្រាផងអូយដាក់ផ្ទះអូយទៅយកដាក់បន្ទប់អាយយជួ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 យយកអីបែបបានទុកចាអូយអញចង់ធំខ្លាំងណាខ្លាំងហ៎អូយអាយយពួកម៉ាអើយឈប់អូយអូយធ្វើមិនទៅនេះអូយជួយអញផងហងអូយយកកមុនកឡានអូយយោយធ្វើម៉េចធ្វើម៉េចឯងនេះអូយមិនមិនទៅបានធុំកមុនកឡា
ជួយអញវាយនឹងធ្វើម៉េចអូយចង់អូយចង់អីណាទេមកទៀតហោអូយហងហើយចង់ណាស់អូយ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 មិនជួយមើលគ្នាសោះអូយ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 អាឡូម៉ាអូយអូយម៉ាក់មានកាប្រាប់ម៉ាក់កូនទៅឥឡូវហើយកូនទៅឥឡូវហើយម៉ាក់ប្រាប់ម៉ាក់ហងឯងឲ្យនៅជួយកំដរអញសិនហងអស្អីម៉ាក់ខ្ញុំមែនអោនោះក៏មិនស្រួលខ្លាំងដែរមួយអន់តិចមើលចាហ្នឹងហើយនៅមួយញ៉ាំងស៊ីញ៉ាំងម៉ៅហ្នឹងប៉ិនញ៉ាំងម៉ៅខ្យល់ឥឡូវអូយសិនហែម៉េចអូយចាចាចាប្រញាប់មែនណាចាអូយអត់នៅម្បានទេស៊ីអើម៉ាក់អូយនេះទៅហើយពូម៉ាក់មានរវល់ហើយមានរវល់យោយហងឯងជួយអូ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 យទៅហើយម៉ាក់កូនទៅហើយអូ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 យវាចដាច់ណាមីថ្លើមខ្មៅមីថ្លើមដោះមកមីអើលុយសូសេកអេអូយណាអាប៉ោជួយអូអូអត់មើលមើលអូយយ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 យចាំពីណាស្អីអីបោកទឹកអើលុយណាសក់ណាជួយខ្ញុំផងចាំណាវិញណាអូយអូយខ្ញុំចាំស្លាប់ហើយអូយបងអូយវាមិនអើជួយអូយអូយថែមឲ្យជួយជួយខ្ញុំផងអ៊ំអូនអើវាយ៉ាងម៉េចខ្ញុំចុកធូងខ្ញុំចុកធូងចុកដកអីចេញយានអ្នកណាយកអីមកញុកអេមិនឆ្នុកដបហ្នឹងទេអាអីចុកធូងចុកធូងអូយមិនមិនអើណែណែណែមិនស្រួលទេចាស់ចាស់ចាប់ចាប់យកទៅទីពេទ្យបងណែណែបងឯងព្រមឲ្យបានណាខ្ញុំយកបងឯងទៅពេទ្យតាតាតាអូយអូយធ្ងន់ណាស់ផងម៉ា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 អ្នកមើលអ្នកណាផោមស្អុយម៉ែអូយខ្លួនឯងហ្នឹងឯងបានធូរទៅឲ្យតែធៀងខ្យល់មានគ្រប់ហ្នឹងអូជំរាបសួរលោកគ្រូអូបាទជំរាបសួរបាទបាទអូដាក់ដាក់មីងដាក់ដាក់ជួយឈាមឡើយណែជួយខំបាក់ចុះជួយទៅបាក់ឡើយអូយចង់ចូលតាមចាប់ជើងជើងជួយធូរចង់ធូរអូយអត់ភ័យគាត់ឈឺអីចាំមឹងៗនេះឡើងដល់ហើមហើយគ្រូជួយផងវិញណាលោកគ្រូជួយផងអូយអូយជួយខ្លាំងណាលោកគ្រូអូយឡើងហើមហើយហ្នឹងបុកអីហើមហើយក៏ធាត់អូគាត់ចឹងហ្នឹងចាសំទុះខ្លាំងណាលោកគ្រូយ៉ាប់លោកគ្រូមួយនេះមើលអីហើមយ៉ាងយ៉ាងអីទេលោកគ្រូមកយ៉ាងទៅចាំមើលខ្ញុំពិនិត្យជូនជួយសង្គ្រោះតិចបានលោកគ្រូអូយគាត់កាត់អីឥឡូវសួរគាត់លោកគ្រូលោកគ្រូដល់ហើយឥឡូវសួរវាវាមិនដបងដល់គ្រូខ្ញុំវាមិនដឹងណាយនឹងស្រាប់ខ្ញុំសួរស្អែកអើជួយផងបងប្អូនអ្នកស្រុកខ្ញុំក៏មកឃើញចាំពងលមួនខ្លួនម្ដងអីមិនបងម៉ាញ់ប្តីផ្ដួលលើពេតនឹងសបើមិនអូអឥឡូវឥឡូវគ្រូឲ្យសួរដល់ប៉ះប្រោះទៅដូចយើងធូរអើយធូរឥឡូវលោកគ្រូឥឡូវគាត់មានភាសាស្រាប់ភាសាអីពុះអត់ទេលោកគ្រូដែរឃើញគាត់មានដែរភាសាជាតិគ្រឿងញៀនដូចកាហ្វេដូចអីហ៎ខ្ញុំដឹងដែរដែរញ៉ាំកាហ្វេមិនគ្រឿងញៀនកាហ្វេនោះគឺអ្ហាលោកគ្រូមានគ្រឿងញៀនមានកាហ្វេគាត់មានដែរប៉ះអត់អត់ទេអត់ទេគាត់គាត់មានដែរភាសាបរិយអីហ៎អត់វាស៊ីតែបាយម៉ាស៊ីបាយហើយនឹងបាទញ៉ាំការ៉េមដល់តែបងឯងចូលចាត់ហប់លើបោះអញ្ចឹងណាទៅចាត់ស៊ីការ៉េមនោះឥឡូវជួយការ៉េមជាជីវិតខ្ញុំចាអូថាស៊ីអត់ស្អីអីម៉ែនឹងវាជក់ហ្មងការ៉េមតែឥឡូវផ្ដិតឈាមយកគាត់គាត់ទៅជួយនេះហើយផលិតឈាមខ្ញុំផលិតឈាមគាត់មើលបាទឈាមគាត់មិនលោកគ្រូជួយមើលឈាមខ្ញុំផលិតសាមុនពណ៌ខៀវអូយឈាមខ្ញុំអូឈាមអវកាសហើយឥឡូវវៀនខ្ញុំដោះភ្លុកហើយមិនចង់តបូមយកទៅមើលចង់ដឹងសាជាតិមួយបូមបូមមកចាក់មើលចាក់មើលចាក់ហ្មងណាចាក់ខ្លាំងអូយមិនញ៉ែមកជុលគ្រូពេទ្យធំយកបាទគាត់ឃើញមកជុលគ្រូចាំឲ្យគេបូមឈាមផងបូមបូមឈាមបូមឈាមបាទអូចាក់ឲ្យយកល្អចាក់តាមក្រោយវិញស្រួល
យពូបងឯងនៅស្ងៀមមើលនៅស្ងៀមមើលបងតែមិញស្ងៀមតិចឆ្លុះទៅឆ្លុះឈឺហ៎គូពេទ្យនេះចាក់ខោសរសៃចូលឆ្អឹងវិញហ៎ឥឡូវបានហើយបានតែអញ្ចឹងយកពិនិត្យចាហើយលោកគ្រូមិនទៅជួយគាត់បានទេលោកគ្រូអីទេឈាមត្រូវយកទៅពិនិត្យមកចង់ដឹងសារជាតិអីហ៎ពូបានជួយយកទៅពិនិត្យចាស់ណែខ្ញុំនៅមើលណាត់ឈុំឈប់ឥឡូវនៅម៉ោងប្រហែលបានដឹងរេសតាចានេះចាក់ខាងស្អីនេះខ្ញុំចាក់ឲ្យគាត់បាត់ចុកតិចសិនហ្នឹងហើយជួយដាក់មកជួយពីមជុលឲ្យរៀងធូរតិចហ្នឹងបាទហ្នឹងហើយដាក់ខ្ញុំជួយមែនតើនេះជួយមែនតើហេមកដាក់លេខស្អុយខែមកបាទអញអត់ដឹងជិះចាក់អញធ្លាប់ចាក់ទេបាទហ្នឹងហើយចាក់អូយធ្រាំតិចហ្នឹងមិញធ្រាំតិចសំឡេងចេះចាក់មកមជុលច្រឡំអ្នកបងយ៉ាងម៉េចយ៉ាងឈ្មោះរៀងធូរតិចមិនដែររៀងធូរទេបងបាទរៀងធូរណាបងស្រីធូរតិចឯងចុះគាត់នៅសម្រាប់ពេទ្យសិនឯងលោកគ្រូបាទចេះអឺលោកគ្រូយើងគិតបូមឈាមគាត់ទៅដល់ឡើងចេះណែអាបូមហើយតើលោកគ្រូមិនបូមហើយតើអញ្ចឹងយើងយកទៅពិនិត្យយកទៅពិនិត្យជួយចាំបាទឥឡូវជួយពីណាមើលអ្នកជំងឺផងចាពុកខ្លួនឯងណែទៅហើយណែអ្នកនេះបញ្ជួយហើយគាត់ឲ្យគេជួយគាត់ប្អូននឹងឲ្យមកផងគាត់ឈឺធ្ងន់ចាំគាត់នៅតែមិញអឿនឯងប៉ុកអញ្ចឹងខ្ញុំទៅហៅប៉ុកខ្ញុំផ្ដាំមិនពួកឯងជួយមើលបងសានមកផងវោគាត់ដាច់ខ្យល់ទៅប្អូនគាត់មកអត់ទាន់ខ្ញុំអីទេពេទ្យនៅនឹងឯងចាប៉ុកខ្ញុំទៅណាទៅអូយណែក្មួយហ៎ណែអូចុះមិនគំឃើញណែនាងពីរអ្នកដែលឆ្នាំឡើងចុះផ្ទះក្មួយឯងមិនគំឃើញមកជួយអញ្ចឹងណាលោកពូកុំនិយាយរឿងតែត្រូវយមិត្តភ័ក្រអីកុំនិយាយរឿងមីថ្លើមខ្មៅពីអ្នកហ្នឹងមិនអញ្ចឹងគាត់នៅលើសោខ្ញុំចុកភ្លាមមកវានាំគ្នាតែខ្សឹបខ្សៀវគ្នាទៅអស់គួរឲ្យឈឺចាប់ណាស់តាំងពីដើមទីស៊ីបាយស៊ីទឹកគឺថាទិញអ្វីគ្រប់បែបយ៉ាងខ្ញុំអ្នកចេញទាំងអស់ណែមិនដែលឲ្យអើក្មួយហើយមិត្តភ័ក្រណាការពិតគេចិត្តមិនសូវបានប្រមាណដែរទេណែវាមិនដូចបងប្អូនយើងនោះឡើយមិត្តភ័ក្រខ្លះគេមើលឃើញពីផលប្រយោជន៍របស់យើងដែលត្រូវបានទៅឲ្យគេរួចតែយើងអស់ផលប្រយោជន៍គេដោះដៃចោលយើងដូចអញ្ចឹងមិនខុសណែពីពាកចាស់ពោលថាចោលសាច់សវ៉ាឆ្អឹងទេដែលណែមិត្តភ័ក្រឯងមកដល់ឯងរាប់អនុភ័ក្របែងបែកជាដេញបងប្អូនឯងទៅបាត់អញ្ចឹងដល់ពេលណែមានជំងឺឈឺស្កាត់មានអសន្នអន់ក្រអីបងប្អូនយើងសាច់ឈាមតែមួយណាណែឯងខុសហើយលោកពូឯងជាបងស្រីបាទជួយមើលគាត់ផងខ្ញុំនឹងប្រគ្រោះជំងឺបាទអត់ទេពុំមើលហើយនិយាយតាមនិយាយអរគុណលោកគ្រូអត់អីទេលោកគ្រូជួយសម្រាប់ចោះខ្ញុំរៀងធូរឯងជាបងស្រីគេប្រៀបដូចជាម្ដាយណាម្ដាយមានព្រំវិហារធំមកលើកូនដូចអត់ពីម៉ែអត់ពីឪទៅឯងបងស្រីគេហ្នឹងត្រូវមានព្រំវិហារធំលើប្អូនទាំងអស់ដូចខុសអីត្រូវអីយើងហៅមកនិយាយគ្នាមកហូចដល់ឯងដេញចោលឃើញវាប្របាកអញ្ចឹងណាក្មួយឥឡូវខ្ញុំសុំទោសឲ្យលោកពូបាច់ទោសពីអីទេយើងអ្នកចិត្តខាងគ្នាត្រូវចេះជួយគ្នាទៅវិញទៅមកអញ្ចឹងហើយណាម៉ែមកមកស្លាប់ហើយយកខ្លាចទៅមកយើម៉ែយើងមិនស្អីដូចគេចាក់កោជូបងខោអូនបងយកមិត្តភក្តិម៉ែឈឺអីបងបងចុកមិនដឹងចុកយ៉ាងម៉េចទៅអូនចុកនៅគេពេទ្យគេពិនិត្យមិនគេយកឈាមទៅពិនិត្យហើយបន្តិចទៀតបានដឹងរេសតាថាចុកចេះចុកដើមធូងចុកដើមធូងអូនជួនកាលណាបដិញប្អូនចេញហ្នឹងមេបាកាត់មេបោណាទេជួនកាលវាស្ទះខ្យល់
បានជាវាអត់ចេញខ្យល់វាធ្វើឲ្យចុកដើមធូងពេលលើកក្រោយបើមានចុកអញ្ចឹងទៅកន្លែងប៉ះកង់ឲ្យគេសອບតាមពីចេញមកពួកស្អីហ្នឹងចាំចាំដល់លពូឯងចុកទៅឲ្យគេសອບហ្នឹងទៅអត់ទេពូមកពីម៉ងខ្ញុំគាត់ជួយចិត្តសាច់ពេលអត់សាច់ចិត្តបន្លែគាត់ស្ដីឲ្យខ្ញុំជួយឈាមម្ដងឲ្យបេះដូងខ្ញុំនឹងសឹកខ្លាញ់រុំអូសាច់ឈាមនឹងសឹកខ្លាញ់ទាំងអស់ខ្ញុំលើសជាខ្លាញ់អាចាំមើលទេអូបើលើសជាខ្លាញ់នឹងគិតតែម៉េចទៅអ៊ំមិនដឹងទេអត់ចាំពូពេលណាយើងហត់នឿយអញ្ចឹងយើងដើរផ្សារច្រើនអីយើងហត់នៅកន្លែងថប់អីអញ្ចឹងទៅវាចាប់ធុងផឹងផឹងថ្មងចាំមើលតាមខ្ញុំអូយខ្ញុំអូយដើរហួចលោកគ្រូអត់ដើរហួចហើយចុកមួយផ្លែបងខ្ញុំឈឺអីលោកគ្រូមើលមើលគាត់ផលិតមើលតែនៅខាងផលបាទបាទអីចុះឈាមឡើងសភ្លាមម្លេះម៉េចគាត់ស្លាប់អត់អាលទ្ធផលនេះចេញមកដូចគាត់ស្ទាក់ខ្សែឈាមហ្នឹងខ្សែឈាមគាត់ដូចកកជាតិខ្លាញ់កកអីអញ្ចឹងទៅទៅបណ្ដាលចុកធុងអាសាចឹងទៅបាទក្រហមឡើងសទាំងអស់ជាបានហ្នឹងឯងទៅជាតិខ្លាញ់ហើយឈាមទៅខ្លាំងណាស់អឺពូឃើញទេបណ្ដាលអត់អីអាចជាបាជាហីលោកគ្រូគាត់ថាឲ្យគាត់នៅសម្រាប់ពេល2ថ្ងៃហើយលេបណាំតាជាចាច្រឡំចាគុំមកគុំមកជួយតន់បាទអាច្រឡំកុំអីគ្រូឥឡូវចេះពូចាស់ទុំនៅនឹងណាស់អឿនខ្ញុំចង់និយាយប្រាប់ក្មួយម៉ៅហ្នឹងគេថាអត់ពីម្ដាយទៅគឺមានគេហ្នឹងហើយជាបងស្រីជាម្ដាយមិនថាអញ្ចឹងហ៎ដូច្នេះយើងត្រូវចេះស្រឡាញ់បងប្អូនកុំទៅជឿតាមពាក្យគេមិនថាអញ្ចឹងឯអ្នកអឿនឃើញទេដល់ថាណាវាមានបញ្ហាអីឡើងមានតែបងប្អូនឯងហ្នឹងតែគេនោះហត់បាត់វាយករួចខ្លួនឃើញទេបងសុំតូនណាអូនទាំងពីរបងមានពាក្យពេចលើលោះហើយជាពិសេសសុំផ្ដាំផ្ញើបងបងជាស្ត្រីដែលយើងជាបងគេត្រូវមានព្រមវិហារធម៌ទាំងពួងទៅលើប្អូនប្អូនព្រោះអត់ពីម្ដាយទៅយើងជាម្ដាយយើងជាឪពុកហើយចាបងសុំតូនណាអូនណាសុំផ្ដាំតិចអត់បានប្រានផងអាចទៅជិះរត់ឡើងភ្នំឡើងអីណាទៅសាច់សាច់បានអញ្ចឹងបងប្អូនហ្នឹងប្រៀបដូចជាទឹកនឹងអញ្ចឹងហ៎ចាត់ផ្ដាច់បានទេមនុស្សសេចក្ដីតនានោះបាទពិធីកម្មថាកាលនេះមកដល់បដោយអរគុណអង្គវិជ្ជាសេចាដែលបានផ្ដល់នៅសារអប់រំយ៉ាងមានសុខភាពអរគុណដល់លោកនាយករងបាទដែលគាត់ជាអ្នកតៃនិពន្ធរឿងនេះបាទជាលក្ខណៈអប់រំគឺលោកគុជខេវិនអរណាស់បាទហើយសង្ឃឹមថាអរលោកលោកស្រីនិងកញ្ញាទូទាំងជនអស់គ្នាមេត្តាខន្តីភ័យទោសផងដែររាល់កំហុសឆ្គងពីការសំដែងបើសិនជាពាក្យសំដែងមិនសមរម្យកាយវិការគប្បីដោយប្រការណាមួយសូមមេត្តាខន្តីភ័យក្បាច់ជួយគ្នាសប្តាហ៍ក្រោយទៀតអរគុណជំរាបលាចាតែខ្ញុំស្ដាប់អត់បានចង់និយាយវិញអញអញអើអញចូលចិត្តអញចូលចិត្តអញចូលចិត្តអញនិយាយអាបាទចង់ភាសាអីចង់ឆេះអីហ៎អានេះហ៎នៅបានសេរីគ្នាយើងអាអែមនេះបាទនេះណែហើយឌឺម៉េអាណាឌឺទៀតយេអាណាឌឺអូអានេះបានហើយយកអីទៀតយកបៀមកបៀបាទអរគុណបាប់កាប់បាប់កាប់បាប់កាប់ហាងអញ្ចឹងណាអត់មានភ្លេងមែនអីហ្នឹងបាទភ្លេងថាចុះទៅរូបឯណាស្អីមកចាយមកអានេះអើយហ៎ស្អីគេអីអានឹងយកអានឹងយកមកផឹកកើតហ៎អញឲ្យយកបៀនឹងមិនបៀហ៎បៀអញផឹកកើតបៀលបាយនេះបៀលបាយអាបៀផឹកហ៎បាទយកថាស្រាបៀខ្ញុំស្រាបៀនេះបៀលោកអើយកស្រាបៀអេអេអំឌឺនេះអេនិយាយល្អអំចង់ចង់និយាយស្រួលហ៎និយាយស្រួលហ៎
ែចេញចូលដល់ការទៀតដល់ការទៀតអើអេអានេះផ្កើតហើយនឹងរោគគេកាត់លុយលោហើយខ្លួនបាទកាត់លុយអស់លោហើយកាត់លុយអស់ហើយមករោងនឹងចប់ហើយអាយគេកាត់លុយលោអាខ្លួនអាយដឹងហ៎បានបាន180ផងពួកឯងលេងអញ្ចឹងអាយ៉ាំធ្ងន់អញងល់ហ៎ហ៎តើតើគេកាត់លុយគេកាត់មេទេហើយហើយនឹងផ្កានឹងម៉ូតូមកនេះអាលលីអស់នេះយីអើអញចូលចិត្តអាចឹងអាណាលីអាយទៅកោឲ្យបានអាលីយីមកស៊ីអាកាអញ្ចឹងឲ្យហើយវាជើងកាអញដល់កោហ៎យីតកោមើលអាដាក់ធូបស្រាប៊ីហ៎ស្រាប៊ីស្រាប៊ីបាទបាទយីអានឹងឌឺយកអាស្រាថ្នាំមកយកអាដាក់មនុស្សបាទអើប៉ិនធំធំពពុះបន្តិចទេណាបាច់យកការទេអាមនុស្សធំធំពពុះបន្តិចទេណាអើយេហាងអត់មានភ្លេងកំដរទេណាណែអញមិនឈឺចាប់ប្រហែលឈឺចាប់នោះអាគ្រិកញាញ់នោះវាហៅអញអាលហូតអានាអាយជួយចាំមើលអានាភញៀវភញៀវចាត់ភញៀវចាត់បាទតិចយកឲ្យលោកឆាឆ្រមលោកឯងលោកចាំផ្លែតអើនិយាយចឹងសិតឌឺដងស្អីអាភញៀវឲ្យចាត់ទុកជាស្អីភញៀវចាត់ទុកជាសារថៃចាត់ទុកជាអត់កើតណាក់មានប្រាក់មកប្រើឯងកំភ្លើនេះអញរឿងងោព្រោះម៉ាឯងអូអាណាមើងងាយម៉ានេះវាឯងអាសូនាអាបតអាបតទំនើបទំនើបយកអាបតក្លីបក្លីបតាពាំងពីយណែអាពិសេសហេពិសេសពិសេសយ៉ានេះសាប់ប្រមាណអត់អាពិសេសតកោឲ្យមើលដាក់អាណាស្ងួតនេះមកអាកុំដាក់អាសើមសើមផ្អូមងល់អាចាំផ្លែលោកចាំផ្លែបានហើយអូអាហាងនេះម៉ោងប្រហែលបានស៊ីបានផឹកអាអាយមយកទូរស័ព្ទឯកំងមុនបាក់ដែរអើយអូយអាយសឡុតគេនោះដែរយីយូដែរវ៉យបាទអូលម៉ៃបាននៅបាទបាទបាទអូច្បាស់លាស់កំបាត់បតបតនឹងបាត់បដហ្នឹងណែថ្ងៃសារពួកឯងហ្នឹងឯងដាក់ឲ្យផឹកទឹកនោមអញម្ដងសាប់ស៊ីវអីអាអោយ៉ាអោយ៉ានេះមុនគេបាទហេកាមអានផឹកអាអូអាឆឹងមកអឺអោះមកយាយអាយាយអាសុកនៅណាហើយញ៉ៃហើយញ៉ៃនៅណាសុកឯងនៅណានៅស្អាងព្រៃតូចអីអានេះស្អាងដូចអញតែមកកែវសុកជាមួយឲ្យដែរចឹងពូមកហេស្អាងមួយឲ្យដែរផឹកផឹកវាឲ្យផឹកផឹកផឹកមកកែវដែរទៅសុកមួយគ្នាអានេះអើយអីអត់ចេះផងហេផឹកអាយលើកដៃអីចេះមកផឹកដៃឲ្យដែរណា
អ្នកដាក់គល់ស្រុកមួយគ្នាទៀតអើយណែណែមិនបាច់និយាយចាំឲ្យតែសិននោះគេស្រឡាញ់រាប់អានក្បាលហ្អែងដល់គ្នាបានគេឲ្យហែងផឹកសារស្រុកជាមួយគ្នានេះហែងអូងាប់ហើយបាទបាទផឹកទៅអោអាចដាច់អាចដាច់ដាច់អូយណែមិនសួរសោកសួរឥឡូវចេះមិនយោទេលើកដាច់មកដាច់មកដាច់មកអត់ចេះផងអ្នកសុំមួយទៀតដាច់ឲ្យផឹកចង់ឲ្យផឹកទេដល់កោឲ្យអញបាទបាញ់ហាចំអ្នកសុកមួយគ្នាទៀតអីសុកអាងទៀតអាបាច់ណែបើមិនចឹងមិនកាច់មានពានរង្វាន់ណែលំដាប់ពិភពលោក International អើផឹកចាំងណែមកគុកយូរមានមកកៅទីយាយចឹងនៅស្អាងហ្នឹងឯងរៀននៅសាលាណាស្រាបឋមសិក្សាវត្តសុភីក្បាលកោះយេរីហើយជាមួយឯងទៀតផមកកៅទៀតសុខរៀនមួយគ្នាអឺដល់កោះទៅអស់អេតែចឹងទេណាអត់ដឹងអាគ្នាឯងបើដឹងគ្នាឯងមកផឹកយូរម្លេះផកដៃអបុមាបបដៃណែផកអញឲ្យលុយធីមណែលុយនេះមិនអីទេរបស់ផកខ្លួនឯងវាមិនអីទេដល់មួយគ្នាផកអើយសបាយលើកំណត់ទុកអ្នកដតីហ្នឹងឯងដាច់ដេដាច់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 ពួកម៉ាក់រៀនមួយគ្នាណែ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 អាឥឡូវយកសាច់ពិសេសមកពិសេសបាទអញឲ្យផឹកលុយធីមនេះអាចាំពិសេសស៊ីហើយចាំបានហាសាច់ពិសេសមកដុកលុយឆ្កែទាំងអស់ហេតែអាចថាណាឆ្កែទាំងអស់បាទសាច់ពិសេសនេះអាចសាច់ពិសេសអាចថាណាឆ្កែទាំងអស់អាហ្នឹងសាច់ហ្នឹងពិសេសហូបសាច់ឆ្កែទាំងអស់នោះអូសាច់ឆ្កែទាំងអស់បាទឆ្កែទាំងអស់អីអាចថាលុយសាច់ឆ្កែទាំងអស់មិនអាចគេមកថាឆ្កែទាំងអស់តើអត់កាប៊ីនអញត្រូវហ៎ក่อนបើនេះរៀនជាមួយយើងហ៎គាត់ទៅវាចេះមកបានកន្លែងការងារធ្វើហ៎មើលអើរកដែរវាមួយយ៉ាងម្នាក់ទេអើយវាណារត់ຕົកយើងជើងកាងអញឆ្ងល់វាមករត់ຕົកវាបាត់ភ្នែករត់ទេមិនហ៎អើយវាដូចតែឯងដែរនោះដូចគ្នាទេឯងប្រហែលនេះឯងនោះណែ30ផ្លាយឆ្នាំឯងសងរួចថ្ងៃហ្នឹងអើយហ៎ចេះតែណែកៅឡានបានណាអានឹងចានធំលោកចានបាទយកចានចកចានចកយកចានចកមកចានចកមិនចានចកអូមិនអាចដូចជាយ៉ាប់មែនតើអេអាចដូចបាក់អញឃ្លានអានោះឃ្លានឃ្លានហ្មងអាអាចុយកដូអើយអីភាកមកភាកអើយចេះរកកន្លែងឃើញអានេះអើយណាចកពួកម៉ាចកពួកម៉ាណាបាទចាប់តាមបើកលោកហេអើយអត់មិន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 ហ៎អេអេធប់ពួកបងអេស៊ីចឹងហ្មងបាទពួកបងអេស៊ីចឹងហ៎
អូដល់កាលពូជម៉ូខ្ញុំអត់មានស៊ីចឹងទេលោកអត់ហើយអានសាច់ពិសេសឬគ្នាសាច់គេសាច់ពិសេសយកទៅចំអិនណាយកចំអិនក្នុងក្រុមខ្លាញ់យកមកខ្លាញ់ខ្លាញ់សាច់គេគេបាទគេយកសាច់ពិសេសខ្ញុំយកឆ្កែមកលោកទៅលោកអានេះឌឺដល់ឌឺដល់ចាក់ខ្លាញ់លោកក៏មកសាច់ពិសេសហែហាងខ្ញុំលោកចឹងអេសាច់ពិសេសប៉ុន្តែវាឆ្អិនណាស់ណាយកឆ្អិនមកស៊ីកើតអានេះគាត់យកប៉ាន់មើលណាប៉ាន់ណាចាគេប៉ាន់តាអូមកនេះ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 អញសួរអីតិចអាយសួរអាយសួរនិយាយពុញបងអីស៊ីសាច់ចឹងអាយស៊ីចឹងទាំងទាំងរោមទាំងអីចឹងមកអើអានេះពូជមួយគ្នាទេអើអាយ៉ានេះដល់ពូជហ្នឹងគេយកអាឆ្អិនមកអាណាស៊ីចឹងបាទសុំតោខ្ញុំស្មើនេះគ្រាន់យកប៉ាន់ហ្នឹងថាអាចង់បានបាច់ស៊ីបាយអីបាទសុំតោចាលោកភៀវចាសាច់មកទៀតអត់អូងាប់ឆ្កែអូអាលីយ៉ាញ់អានេះបកកតុយទៀតមកមកហេហេរត់រត់មិនដាច់ឆ្កែបាត់ទៅហេរៀងគេអញ្ចឹងរៀងគេស្អាតអើយដោយសារឯងគេស្អីអញសិតពូជឯងយ៉ាប់ចាំមិនថាមុខលបស្អីក៏ដោយតែគេមិនសរត់ចឹងភ្លេចមុខភ្លេចក្រោយភ្លេចមុខភ្លេចក្រោយមកយ៉ាងនេះមិនថាអញនេះគ្នាវាអីអើអូនស្អីផងដេកហ្នឹងបាទដេកហ្នឹងហើយទៅយកខ្មោចខ្មោចលងណាមិនចេះបែកនេះអញយូរយូរចង់ខ្លាចប្រពន្ធឯងនេះទៀតខ្មោចវាលងខ្លាំងពេកអើយស្នាហ្នឹងខ្មោចលងខ្មោចលងចេះតែនិយាយខែណែចេះនិយាយទៀតឯប្រាប់ឯប្រាប់ខ្មោចមានស្រីមានផុសមានញីមានឈ្មោលវាអើយអាតើយើងអាប្រាប់ឲ្យខ្ញុំទៅក៏លោអត់ដឹងតែតែតែឥឡូវគ្រាន់តែបើវាមិនជឿរឿងរបស់វាទេខ្មោចលងខ្មោចលងមកមកអេឡងស្អីញ៉ៃស្រួលបួលមើលខ្ញុំមកប្រាប់នឹងប្រាប់យកតបុនទេហ្នឹងហើយអាកយអើយតឯងមិននៅទេហីបាយបាយហីធ្វើការអស់កម្លាំងមានដេកតើមានពួកអាអ្នកនឹងប្រមាណអ្នកនឹងគឺយ៉ាប់ហើយហោបើមានខ្មោចខ្មែងមានស៊ីខ្ទេចហ្មងមិនខ្មោចកំមុំវិញណាយកទៅប្រពន្ធហ្មងយកអូនធ្វើប្រពន្ធបងមែនឬអូនចង់បានប្តីណាបងអូនចង់បានប្តីណាយាថាប្រពន្ធមែនទេអីណបងអេជួយបងអ
ខ្មោចឆ្កែមិនមែនខ្មោចឆ្កែទេនេះគេហៅថាសត្វឆ្កែឆ្កែដូចតែគ្នាហ្នឹងអាវាដូចតែគ្នាមែនប្រយ័ត្នវាខំហេងាប់ឆ្កែគេមានសួរអាចារ្យខ្មោចកដាផ្សារលូតទឹកជ្រួយយបាខ្មោចសងសាក្បត់ចិត្តចាប់បកាច់ឯងបកាច់អើយហើយបោកមនុស្សទាំងងាប់ម៉ែអើយវាថៃអាណាបោកមនុស្សងាប់អាណាងាប់អើយខ្មោចស្អីអញនឹងខ្មោចខ្មោចស្អីអាមុខអញគ្រាន់ច្រឡំម៉ែខ្មោចអុយអញអាខ្មោចនឹងថ្ងៃមកដេកក្បែរវិឆាខ្មោចចំអញធ្វើសងសាអញផើអញពើអញពោះធំខ្មោចយេស្រឡាញ់អូនមែនទេយកអូនទៅប្រពន្ធហើយដល់ស្លៀមអាបែកធัวមកចានេះអូលោកឯងលោកជួយខ្មោចផងជួយខ្មោចផងមនុស្សអីមកក្រាស់មកឡែលោកខ្ញុំខ្លាចហើយខ្ញុំខ្លាចហើយកំឡងខ្ញុំកំឡងខ្ញុំខ្ញុំខ្លាចហើយខ្លាចហើយខ្លាចហើយងាប់ឲ្យកូនមកហេសួរសិនមើលឈប់អើយរឿងអីហេតុអីហារឿងអីអូយហាខ្មោចឯងបិសាចខ្មោចអើយមនុស្សហ្នឹងឯងខោទឹកនោមហេមនុស្សហ្នឹងឯងមនុស្សទៅមនុស្សអីមកអាក្រក់ម្លេះអូកាពិតខ្មោចឆ្លាច់មុខអកញ្ញាចេកនេះហើយអើមិនអីទេនាងណាអើយកូនឯងអីมันแม่นកូនទេ baby baby អាមអីទេណាណាងណាក្មេងនេះទូចាចដឹងណាក៏យាយឯងក៏ចឹងដែរខ្ញុំក៏ចឹងដែរជិះការស្លាប់មនុស្សទេកាលណាយើងស្លាប់ទៅក៏ថាយើងនៅមានចម្ពាក់កម្មមានចម្ពាក់ពីយើងចាប់ជាតិទៅយើងមិនចាប់ទេដើរឡងដែរអីឈប់ទៅបញ្ញត្តិចាប់ជាតិចាប់អីព្រោះថាស្រុកគេឥឡូវកំពុងសបោសបាយនៅខ្មោចដល់ណាទៀតចាអើបើចឹងឈប់ទៅណាទៅកន្លែងឯងវិញទៅឲ្យខ្ញុំផងហើយចាំទៅប្រជុំបាត់ទៅទៅរោងវត្តណាហើយគុណណាកំរោឬកំ្លែងគេសមត់ចាប់តែប៉ុណ្ណេះព្រោះខ្មោចឆ្កងនៅពីសម្ដីនៃកាយវិការតាណាមិនសមរម្យគូក៏បីក៏សូមអធិស្ឋានស្រីស្នាអាយរំជំទាវអស់លោកសិស្សញ៉ាំបងឲ្យសូមអរគុណបានស្វាបងប្អូនលានហើយហៅថាបទូសរកុយសាច់អីទៅអើសប់ថ្ងៃនឹងអលានគេមិនលក់បក់មិនហើយមើលឃើញតែណែនារីត្រៃនឹងស្អាតអីស្អាតម្លេះទេអើអោគេត្រៃអូនបើសិនជាបានអូនមកគៀកកាយដល់បទូសរកុយហ្នឹងបានសុខចិត្តយ៉ាងណាទេអើអូយអូក្លាយសិបកនេះណាអូI'm
ានធ្វើម៉េចទៅអើយអោរៀនកៃអោអោមកជាអាចឡានតារៀតរៃអត់ទេអត់ទេរៀតរៃរៀតរៃអូចារកាសិកាអូចារកាយមានរឿងអីលោកអបុកពេលតលឹងឃើញរៀតកៃម្ដងម្ដងលើគេមកលក់បក់មកហើយប្រាក់ខ្លួនដល់ខ្នៃម្ដងម្ដងមកយកកោព្រលឿនណាចាំតែមកធ្វើបាបលែងនេះទៅវិញជាអបុកណាមដឹងអីតែរៀតកៃស្អាតណាស់អោះស្លាញ់គេអើយលោកអពុកយ៉ាងម៉េចលោកអពុកគាត់តែស្ដីតដឹងវាស្រីអលាន់តើអើបើគេគាត់យ៉ាងចឹងណាគេយកគាត់មិនអីទេសំកោះឯងនេះវាយ៉ាផាយខ្លែគេមិនយល់អាចធ្វើយ៉ាងម៉េចតើអលាន់តើម៉េចតើគាត់តែមេត្តាដល់លាន់ផងតើអស់ហើយល្អហើយលោកត្រៃអស់ពេលនេះបើសិនជាលាន់មិនបានអូនធ្វើជីវិតទេនោះលែងសុខចិត្តផលជីវិតហើយកុំធ្វើយ៉ាងដាច់ឆ្នេះណាកើតឯកេះចាំអូនសាក់ប្រងល្មើតើចុះស្ដីទាំងហ្នឹងទៅអើហើយតើឥឡូវនេះអីឥឡូវមកទៅអូនទៅចាំនាំនេះជីមទៅដប់ទៅចុះចាំទៅហើយបង្ហាញសម្គាល់គេទៅកុំលែងជីល្មោដឹកតកវិញទៅជាញាក់តបោកភ្នែកខាងស្ដាំដូចជាមានលៀបអីក៏មិនដឹងម៉េចគេអ្នកប្ដីអើម៉េចម៉ែវាវាដូចជាចំណាស់នឹងហើយរំភើបក្នុងចិត្តអីទៀតអូយរំភើបដូចថាវាមានអារម្មណ៍ដូចជាសុបាយក្នុងចិត្តយ៉ាងម៉េចទេខ្សត់ស៊ីតអ៊ំចាស់ហើយនឹងមានអារម្មណ៍អីទៀតអ៊ំអូយវាដូចសុបាយចិត្តម៉ែវាដូចជាមានតំណែងអីចំណាស់នេះហើយយើងលែងគិតលែងគូបារម្ភអំពីរឿងអ្វីទៀតហើយនេះទេរបសម្បត្តិក៏យើងមានរីឯអ្នកបំរើយើងខ្ចុចឲ្យខ្ស៊ីតគ្នាស្អាតស្អាតទាំងអស់ណាតែឲ្យកូនស្រីយើងក៏ពេញកមុំទៀតអូអូស្អីចេះជម្រាបសួរអូជម្រាបសួរជម្រាបបលអមស្កែចេទីគ្រប់បាទពីថ្ងៃនេះកែតជួនអូឡានសោះជម្រាបសួរអាមិនកើតទេគាត់ចាប់ឲ្យចេះកូនគេមានពូជមានបោម៉ែវាម៉ែបាអេលោកអបកគេខ្ញុំឆ្ងល់មិនបានជាអេសលោកអបកគ្រូសាស្ត្រខ្ញុំមានលំអស់ទេមិនបាច់អេសទេមែនតែមែនតែអេសនេះអេសចង់អេសចង់អេសចង់អីគេអ៊ំអេសចង់ពាអេសចង់ពាណែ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 ម៉ែវាអីអេសចង់ពាអីខ្ញុំណែសុំតតើបើទៅធម្មតាភាសាឡានឆាននិយាយចឹងឯងណែគ្រូសាស្ត្រខ្ញុំមិនដែលមានកើតលំអស់កើតស្រីទេមិនបាច់មកអេសទេតាអត់ទេលោកសាថៃណែឡានពីអ្នកណែលោកអកូនណាស់ឡើងឈ្មោះបន្ទូសរកុយនេះនេះប៉ាត់ណែអានេះបន្ទូសរស៊ីពីទូសរកុយពីទូសរអាមកចុះស្អីទៅណាមកសាច់ឆៃនេះឈ្មោះរះត្រៃខ្ញុំមានកូនកម្មមួយជាផមឡើងស្អាតតែម៉ៃវាខ្ញុំថាមានអារម្មណ៍ដូចពីយើងដាក់ប្រកាស
ជ្រើសរើសរកកូនប្រសាណាដែលគេចូលមកស្ដីមិនមែនលិនមើលតាមប្រកាសទេលិនមើលតាម Facebook អូស្អីសម័យនោះមាន Facebook ទៀតអីខ្វះ Facebook នឹងស្អីគេពួកខ្ញុំវាមិនដឹងដែរណាអាខ្វះ Facebook ខ្ញុំដឹងហើយ Facebook មួនអត់បើតាមFacebook អីរបស់ស្អីរបស់យកណាមកសបកមួនមិនអត់ Facebook តាមណាតាមអ៊ីនធឺណិតណាគាត់ទេពួកគេចុះគេមើលតាមមួកសបកក៏មានដែរអេមានមួកសបកទៀតជំនាន់ហ្នឹងមានមួកសបកស្វេះសបកអីឥឡូវចេះម៉ែវានិយាយយកសាច់កាណាហ្នឹងហើយទួមើលអ្នកខាងនោះខំធ្វើដំណើរមកពីឆ្ងាយអុយមកហ្នឹងមានបំណងអ្វីដែរនិយាយប្រាប់មកមើលកៅហាយគាត់ឡានហ្នឹងបានលើកូនយេតកាត់ថាអ្នកនាងដែលកែហ្នឹងចេះស្អាតណាគាត់ហើយហ្នឹងនាងប្រកាសថាបើសិនណាជាអ្នកណាមកមុនក៏ដែរអាក្រក់ក៏ដែរអក៏ដែរអត់តែមកចូលដល់មុនគេហ្នឹងនាងសុកចិត្តយកធ្វើជាផ្ដៃតាមហើយកៅហាយទៅម៉េចទៅម៉េចកូនយើងបានប្រកាសថាអើយខ្ញុំចង់អស់ហើយបែដងហ្នឹងនេះបងហើយនេះគិតមកទៅយកលើកចុះស៊ីផលិតអស់លែងមកហើយហើយបានឃើញកូនខ្ញុំពីថ្ងៃណាអើជាអ្នកឯងចូលមកស្ដីតដឹងហ្នឹងចូលជីវិតទៅណែលោកសកាយព្រមទាំងលោកសាថៃឡាននៅអត់ទាន់បានឃើញកូនរុកសង្ឃោះអីទេប៉ុន្តែឡាននៅពេលគេងលក់ថ្ងៃពេលពីយប់មិញណាចាប់ឡាននៅយុសបឃើញយុសបយុសបសុបាន់ឡានសុបាន់យុសបឲ្យសុបាន់ទៀតញ៉ាំសុបាន់ឃើញអូសុបាន់ឃើញនេះរៀតថ្ងៃនឹងរុកសង្ឃោះស្អាតសក់វែងអនឡាញភពហងទទួលដោយស្បោះសុបាយអូនឡានក៏មិនបានទេអូយឡានដូចហេហើយណាមកពីណាកបោងមកយើងអីឯងណាកែកបោងអាយកបោងដែរបាយបងដូចគ្នាទេបាយហើយមកមានការស្អីអត់មានការគេសូមជម្រាបសួរលោកមីកោយន់អើយចិនរ៉ាតៃយន់ឯងមកចាំពេលអស់ណាណាឥឡូវនេះគេខាងនេះគេមកគេចូលមកស្ដីដណ្ដឹងរាត្រីធ្វើជាភរិយាចុះអឺមែននេះឲ្យចាញ់គ្នាមែនអូយើងវាអឺក៏យើងក៏អឺដែរនៅយើងមិនចាញ់ពួកវាទេគេថាកុំឲ្យចាញ់គេស្អីគេស្អីវាមកមិនចង់ឌឺដងអីលោកមីអត់ទេឌឺដងអីចាំមានលុយមានកាក់ដូចគ្នាថាមែនទេព្រោះកូនរាត្រីកូនខ្ញុំវាបាននិយាយប្រាប់ខ្ញុំវាថាបានអ្នកណាបានចូលស្ដីដណ្ដឹងវាវានឹងទទួលអ្នកនោះធ្វើរៀបការរាត្រីបាននិយាយថាចាបានអ្នកណាចូលស្នេហ៍ទៅនឹងមុនអ្នកនោះជាគូស្វាមីអស់ហើយហើយប៉ុន្តែពេលស្នេហ៍រាត្រីនិយាយនេះពិតជាខុសហើយមិនអាចខុសអោះអានេះខំជាងម៉ែឲ្យគេជិះហើយឥឡូវចេះចុះឯនេះឯងណាជាបាទស្ដាប់ខ្ញុំណាខ្ញុំក៏មិនតន់ហ៊ានអាកាច់ដែរចម្លើយនេះចាំឲ្យកូនស្រីចាំមកបើនាងពេញចិត្តខ្ញុំនឹងលើកកូនស្រីចាំរៀបការឲ្យទៅស្អីឈ្មោះអីតែបន្ទូសូរកាយបន្ទូសូរកាយអូយបន្ទូសូរកាយស្អីទេមកមើលកបៃហើមមកបៃវាហើមអីមកមើលឯងមិនយ៉ាប់ដែរអ្នកប្តីបើអញ្ចឹងមានតែយើងហៅកូនយើងមកសួរទៅឥឡូវសួរចិត្តរីត្រីមើលចាំហាត់កូនត្រីស្មោះជាមួយគ្នាស៊ីទឹកស្ទុះតែហើមមកអញមកបាយមកជួយពីណាទៅចាំទៅមានវិចេសទៅតាមជ្រេចរហូតតែម្ដងពីព្រោះកូនយើងប្រកាសតាមតែរូបរាងទេគួរតែអបអសាទរសប្បាយចិត្តពេលតែគេមកដណ្ដឹងរាត្រីអញ្ចឹងណាក្មួយហើយវាជារឿងបងប្អូនរបស់ខ្ញុំក៏ប៉ុន្តែក៏ប៉ុន្តែខ្ញុំចង់និយាយថារាត្រីมันស័កសមជាមួយអាកំប៉ោងក្នុងសក់ច្រឡំអត់ហើយវ៉ៃលោកកំប៉ុកនេះមិនដែរអស់មកហើយកូនកូនហើយហើយហើយតែកូនស្រីមានពុកអើកូននោះអឺសូមបងស្រីជឿអនយាយយាយអូនមិនធ្លាប់ស្គាល់ដែរតើណាដែរស្គាល់ទេតើណាដែរស្គាល់ទេចាអូនទៅទៅមិនក៏ស្គាល់កូនស្គាល់ហើយបានជារីរីត្រីមិនដែរស្គាល់អានេះធ្លាប់លក់ទឹកសៀងទឹកស៊ីបាននេះយាយតៃយាយតៃមិនដែរស្គាល់ឡានទេប៉ុន្តែស្គាល់គេតែស្បាស់ណាស់ពួកឯងលិនសូបាន់លិនសូបាន់អើយណាសូបាន់ឯងមកមកចាំលក់ទៅហូ
ហើយមកស្គាល់រាត្រីឥឡូវណាកូនណាឥឡូវហ្នឹងគេស្ដីតដឹងកូនបានឲ្យពុកបិទប្រកាសណាបើអ្នកណាចូលមកស្ដីតដឹងកូនកូននឹងយកធ្វើជាប្ដីទោះបីជាអាក្រក់ល្អយ៉ាងណាក៏ដោយក៏កូនប្រមដែរកូនអត់រើឥឡូវអូនកូនសម្លឹងមើលណាកូនណាកូនសម្លឹងមើលប៉ុន្តែសូមបិទចូលកុំភ្លេចណាដល់ពេលគៀបពិធីមង្គលការលិនសូមប្រាប់ហើយលិនរដ្ឋជនជាតិលិននេះអត់ចេះវាក់ទេសៃគូបើសៃគូសៃកោលិនវាក់បានហេសៃកោហូក្នុងសៃកោគូអូក្បាលគូនោះឆ្កួតអូសិទ្ធិខ្ញុំសូមកាត់ប្រសាងតិចឥឡូវអាលើទៅចូលឲ្យទេអូមួយចាំគេយកខ្ញុំចង់សួរថារាត្រីថាអ្នកណាបានចូលស្រីដណ្ដឹងមុនគឺថាក៏អត់ប្រកាន់តែអ្នកណាមានក្រោះឬអាក្រោះឬស្អាតយ៉ាងម៉េចក៏ដោយហ្នឹងអញ្ចឹងតាមួយមុខដូចមន់ចូលនោះយករួយដែរឡានមិនមែនមកតដឹងយកខ្លួនឯងតែចដឹងអត់ប៉ុនឡានអូស្មាមុខចឹងងាប់ហើយលេបទៅឆ្លាក់ងាប់ហើយសុំទោសតើមិនមែនណាលោកអពុកឡានតែណាគឺឡានតែចុះស្ដីនាងនៅឫស្សីឥឡូវសម្រាប់ជារាត្រីត្រីកូនកូនឲ្យឡានមកបានហៅកូនទាំងកូនឈរអូនឯងងាប់អញអើយតែមិនតែត្រូវសម្រាប់ចិត្តបែបណានឹងរឿងឯតើមានរឿងឯតើអើយអើយអើយអត់ឈឺក្បាលអីទេយកពេកឆោតយកពេកឆោតមកលៀបចង់ខូចប្រដាប់កឹតអើយចង់ខូចប្រដាប់កឹតកញ្ញាញ់គ្រួអើយសិនអេអូកញ្ញាញ់គ្រួអីទេត្រីកញ្ញាញ់មកស្បែកក្តៅអូយបន្ធោក្បាលពោះយើងត្រីសស្គូណាដូចដូចមិនធម្មតាដូចស្ពីត្រោរំសិតបែរដូចដូចដៅបែរកាត់តែឆាប់ឆាប់តែតាមសម្រាប់ចិត្តយ៉ាងម៉េចសម្រាប់ចិត្តថាមិនថាអ្នកនោះល្អក្រសោខ្មៅខ្ពស់ទៀតធាត់ស្គមទេកូនសម្រាប់ចិត្តថាឲ្យតែអ្នកណាចូលស្ដីដំណឹងកូនមុនគឺកូនទៅហើយលានហើយលានហើយតែចូលស្ដីដំណឹងមុនទៅតើអ្នកណាអើគិតទៅកូនគិតទៅអមៃវាថយថយថយកុំឲ្យទើសកូនកូនសម្រាប់ចិត្តថាចាំបងខាងនេះហើយអូអកូនហើយគេចៃអស់យ៉ាងណាបាក់បាក់គេថាគុំមើលគុំមើលងាយអាកបោងនេះសោះវើយអីទៅអង្ហួយទៅកើគ្រៀងណាបងសាយន់បងក៏អារម្មណ៍អីធ្វើត្បិតតែរាត្រីមិនស្រឡាញ់បងតែអូនក៏ស្រឡាញ់បងដែរណាអូយអូយតែហើយចាក់ចាក់ស្អីឲ្យមុតបើសិនជារាត្រីពេញចិត្តទៅហើយចាតាមបំណងរាត្រីទៅចុះទៅហើយបំណងគេចង់បានអីគេចង់បាននឹងហើយកុំទៅក្បាក់អីឯណូជួយអបអរតែមួយណាចាំហើយស្ដាប់ខ្ញុំណាកូនខ្ញុំបានពេញចិត្តព្រមព្រៀងរៀបការជាមួយខាងនេះហើយចាហើយឥឡូវ3ថ្ងៃទៀតណា3ថ្ងៃទៀតគឺរៀបពិធីមង្គលការក៏យូរពេកហើយលោកឪពុកកុំឲ្យ3ថ្ងៃតាម7នេះរៀបចំសិនណាយូរពេកហើយកុំឲ្យយូរពេកណាសូមមួយសប្តាហ៍បានហើយអើ3ថ្ងៃ3ថ្ងៃវាលឿនជាងមួយសប្តាហ៍តាយាយាទៅហើយឥឡូវរកកន្លែងសម្រាប់សិនចុះណាអាហើយសុំគ្រាក់នៅគីនេះបានហ្នឹងហើយសម្រាប់ចុះរៀបចំខ្លួនណាហ្នឹងហើយចាំលេសិនហើយចឡាហ្នឹងហើយហ្នឹងហើយរៀបចំខ្លួនយ៉ាងម៉េចដែរយ៉ាងម៉េចដែរយ៉ាងម៉េចដែរអើយស្លៀកអរគុណជូនពរមកវាភ្លេចភ្លេចគេអាប្រៃបានចុះភ្លេចខ្លួនមកថាគេក្រក់ម៉េចទៅរកកន្លែងសម្រាប់ទៅលោកខ្ញុំចេះមើលរៀងមកពេលស្បែកជើងលោកខ្ញុំប៉ុណ្ណឹងឡានខុសហើយចាំដល់ភ្លេងខ្លួនចាភ្លេងគេមកអស់ហើយយើងមកច្រើនណាណែណែណែមួយមួយរៀបចំតុបតែងណែតូនណែរៀបទេបានល្អណាចាំឲ្យបន្តតាតែមកមកវាអើយចាពិធីណែពិធីកាត់សក់ចូលរោងកាត់សក់ក៏
រៀបពោះផុតទៅហើយដែរឥឡូវនៅវិធីចងដៃណាចងដៃឥឡូវម៉ែវាឯងទឹកចុះដៃកូនកុំមកសិនទឹកដៃកូនកំឡោះណាចាកុំអស់លុយច្រើនយើងធ្វើផ្ទាល់ទៅបងទៅចាលេខទឹកដៃកូនកំឡោះមកមុនមកមកកូនកំឡោះអពុកដឹកដៃផ្ទាល់ណារៀបត្រីកូនរៀបចំខ្លួនហើយនៅព្រោះអពុកបានស្រឡាញ់ម្ដាយរបស់កូនហាំងរៀបត្រីនោះគឺថាចាស់ព្រឹកចាស់ព្រេងអពុកដឹកដៃកូនឲ្យកូនស្រឡាញ់គ្នាដល់ចាស់ព្រឹកចាស់ព្រេងដែរមកអាសំដែងថាខ្ញុំមកអពុករៀបចំមកទុកទុកឲ្យហើយគួយកូនគួយអឺណែមកហើយមកហើយលើយើយត្រៀមណាតិចទៀតដល់នៅចងដៃកូនខ្ញុំហើយតោះអាបច្ចមានគ្មានមែនហើយក្នុងលោកនេះរីណាអមមានគិតអាចគិតថាពេលនេះជីគូប្រេងរបស់លាន់ហើយនេះកុំឲ្យអាស្អីនោះមកអសោះណាអអាចក្រុមសាអាស្អីគេនោះគេកំពុងតែរៀបចំណារៀបចំប្រដាប់ប្រដាជួយក្នុងពិធីមង្គលការហ่ะលើកដៃស្ពះជួយជួយជួយផងជួយផងព្រមចៃអូនឡានទឹកមកឡានទឹកអេអីបងនាងណាមានឡានទឹកលើចាំមិនឡានហាឡានទឹកឡានសាំងអីបើយកតែមានមកជ្រោះហើយអីបើហើយមិនអីគេចាប់ចាប់ហើយនៅយាយថៃបាត់ឡានណាហើយឃើញចាប់មួយចាប់ហើយព្រឹកទៅហើយរីចាប់បាត់ហើយអើយអើយព្រឹកទៅហើយរីមានចាប់បាត់ហ្នឹងណាអើយយីមកអីកែអើយឡានចាប់ផ្លូវណាលពូអត់តែមានហើយលោកមានរឿងអីមានរឿងអីមានរឿងតាយន់លោកមានរឿងអីតាយន់ហោកាហេតុអីបានជិះមកគោកាបងរបស់ខ្ញុំទៅភ្លើងឆេះអស់យ៉ាងនេះក្នុងនេះយើងនេះវាមានអាចចោលមកចោលម៉ៃណែណាអូប៉ុណ្ណាអាចថាអាចចោលមកចោលម៉ៃអាយគូក៏លាយតែអីលាយអូចោលនេះចង្រៃណាវាហែមកដុតរោងការអស់ហើយហើយវាចាប់អូននាងអូនរៀនថ្ងៃទៅបាត់ហើយអូយអូថៃមិនត្រៃនិយាយត្រៃអូយអើយពេញមកចោលណាអាចចោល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 ណាចោលចង្រៃណៃណាចាណាសាហាវម៉េចអាចបានជាហេតុយកលោកការប្អូនថ្លៃរបស់ខ្ញុំបាទចាំពីបាទអ្នកចាក់ហើយអ្នកដែរហើយអាធឿនណាហ្នឹងអាហ្នឹងអាអ្នកដាត់ហើយមើលរឿងមើលរឿងអាហ្នឹងអាហ្នឹងអាអរឿងនឹងរឿងមានអានមានអនុក្នុងហើយវាដុតណោអាមួយណាអានោះចោលណាចោលណាចាអាមួយហ្នឹងហើយអាណាចោលអាមួយដែលមកយកណាហើយអូអាមួយណាមកយកអាមួយហ្នឹងអាមួយហ្នឹងមកយកយកនាងតាំងបាត់ហើយណែលោកបុកយកមកទៅទូមកចិត្តឆឹងទៅមកចិត្តឆឹងរឿងដូចអានឹងចឹងលោកអពុកហេហើយអើយហើយបានជាឯងចេះចង្អុលមកអញឯងវិញអើយអាអញខំជួយប្រលុតជួយការពារក្នុងមង្គលការនេះតែណៃអត់មានឃើញប្រឡាក់ខ្ជុំទេអាវ៉ាអើយអាមកគាត់មានតែចេញមកនេះប្រឡាក់ចូលអាណាចូលទៅក្នុងភ្លើងហ្នឹងអាចឲ្យប្រលុតយ៉ាងម៉េចបើមិនចូលប្រលុតគាត់យកទឹកចាស់ពីក្រៅចេះចេះពីក្រៅអីអាបើយកអញមិនយឺឯងមកតិចតែឯងមិនយកឯងសត្រូវស៊ីពួកញ៉ាំមួយអញហាបើយកឯងសត្រូវស៊ីពូជមិនអីអូយស៊ីពូជមិនខ្លាញ់ឯងនិយាយគ្នាហ្នឹងហើយមើលឈប់ឈប់ស្ដាប់ខ្ញុំគាត់បងឯងរៀនថ្ងៃអូនបើសិនជាលាន់អត់អូនធ្វើជាប្រពន្ធទេអូនបងឲ្យពេលនេះឆេះនឹងតើរៀត្រីតៃណាឆេះនឹងរៀត្រីរៀត្រីយកហាជីវិតពងទំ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 ចាប់ខ្ញុំពងជួយច្បល់ផ្លៃភ្លើងឆេះអស់ហើយលាន់ណាចាប់ត
ឡើយទៅហូរឡានទឹកឡានអីមកស្រាប់នៅអាណាគេឆាប់ឆក់យកទៅហ្មងទៅណាអូឆាប់ឆក់មើលខ្លួនឯងឆក់មើលអីណែស្អីអាចោនឹងកូនប្រសាទដឹកភិនភៀវទៅអាចោនឹងអាចោនឹងគៀងដូចអានោះចឹងហ៎អាយចង់ថាអញតែមិនថាអញទេថាឯងណាឯងអាយថាណាឯងអត់ទេថាឯងទេអញថាអញណាបាល់អូនេះចង់គង់គង់ណាលើលើមិនចេះលោកពុកមិនថាលិនលេឡើងមើលតែចង់ចូលកំផែមានអោណាចិននេះអាចគ្មានអានគាត់គួរតែប្រាប់ពុកលោកពុកបើថាកាលនេះទៅពឹងអាកាចង់មកហើយកូនឯងកូនឆៃយន់ឯងមានដឹងថាអ្នកណាមកលួចចាប់យករៀនត្រីគេទេខាងនេះគេកោតទុកមិនសុខចិត្តគេថាអាចោមុខអាចោបាយអាចោលួចគ្នាឯងចោលួចគ្នាឯងមានអាកាហើយឯងចង់ថាអញអត់មានថាអញទេថាឯងចេះតើយើងមិនថាឯងតែកបិតចាក់ឯងហ៊ានស្មន់អាលេងមកពូចេះអាលេងតែទៅពូខ្ញុំណាលោកអបុកមិនអើគេស្បាគេស្វាយទេបើសិនវាប្រព្រឹត្តយ៉ាងឯណាមួយគង់វាអយះការទេឥឡូវអយះការមិនអយះការបាយការអូយអាយអើយអយះការឥឡូវលោកមីឥឡូវប្រាប់យកល្អកាពិតសួររាត្រីម្ដងទៀតថាតើគេព្រមសួរណាមកប៉ះទៅនេះសួរអីណាមិនចិត្តបើគេព្រមយៀបកែហ្មងចាំខ្ញុំទៅកំចាត់ចោលនឹងយករាត្រីត្រឡប់មកវិញអត់ទេម្ល៉ាតើទៅជាមួយអញអញទៅជាមួយឯងដែរអាយតើទៅអីអាយទៅតែឯងអត់ទេតើមួយគ្នាបានជិះគ្នាណាម៉េចគេម៉េចទៅអាយយកលាគេលាអញដល់មកយកចាប់ប៉ុននេះហើយនឹងញ៉ៃញ៉ៃម៉េចវត្តកែអត់មានញ៉ៃញ៉ៃទេញ៉ៃញ៉ៃមិនដាច់បើបញ្ចុលលាហើយចាំថាអញយកលាឥឡូវលាឯណាអាយទៅយកមកអត់ទៅមកម៉េចអាយទៅយកមកអញចាំថាមើលអាយលាតាមស្ថានភាពអញរកឃើញអីមែនតើកូនមែនតាមស្ថានភាពលាក្រោយឆាកហើយលាក្រោយឆាកទៀតទៅសិមួយឯងតែតោះស្មោះស្មោះបាត់កសិះទៀតបាយពុកវាខ្មាស់គេពុកវាបានទទួលព្រមយកគេធ្វើជាកូនប្រសាចៅហាយលោកបងវាមានហេតុកើតមកចំណាយអស់ចាឃើញហ៎លោកបងខ្មែរលោកបងខ្មែរលោកមីខ្ញុំមីកាពុតគឺអូនឥត្រីខ្ញុំត្រីឆ្លាញ់ហើយឆ្លាញ់ឆ្លាញ់ក៏ប៉ុន្តែពេលនោះខ្ញុំហាប់ឲ្យដូចជាហាប់បីដូចឯងខ្វះឯងមើលឯងឆ្លាញ់ខ្វះឯងមានរៀបកាយមួយហ្នឹងឯងមានពុកវាឯងមិនយកទៅពុកវាទុកឲ្យយកវិញអលហើយមួយឯងធ្វើយ៉ាងណារករាត្រីមកដើម្បីបញ្ជាក់បានលោកមីខ្ញុំទៅរករាត្រីឲ្យតោះតែឃើញអូហ្នឹងមែនតែរកឃើញមែនអត់ហ្នឹងហ្នឹងហើយអងរកឃើញចាក់ទៅលោកពូយ៉ាងមីងថ្ងៃមុនណារាត្រីមកជំរាបសួរវាកិច្ចចង់កិច្ចឡើងទៅហើយថាយើងទៅអត់ក្រក់ណាមុខសិតតែអាចនិចអាចបោណាហ្នឹងហើយណាអាចធ្វើកិច្ចម៉ែបងមកវិញឯណោះអាចថាមែនណាមែនបងណាចាំបាត់ចាំបែងមែនទៅហើយនិយាយតែអូនអូនឯងមិនចាំអាចោចាប់អូនទៅអាចោនោះឯងមិនដឹងជាចោណាចាប់អូនទេចោនឹងបិទមុខនោះឯងមិនស្គាល់ទេហើយអានោះឲ្យបិទមុខនោះណាមើលឯងស្គាល់ឯងចេណាឯងយកទៅលាក់ទៅព្រៃព្រានណាលាយហើយវិញបងឯងព្រានតែគាត់ហ្នឹងឥឡូវមើលឯងនិយាយប្រាប់មកហើយកូនក៏ចឹងដែររវាងកូនប្រសាខាងនេះតែទើបកំពុងតែទឹមចងដៃទៅហើយត្រូវណែរៀតត្រូវចៃយន់ចាប់ឲ្យយកទៅនេះទាំងពីរអ្នកនោះមកកូនឯងសម្រេចចិត្តមើលណាគ្នាណាបាត់បង់កិត្តិយសខ្ពស់ណាស់ណាបាត់មែនហើយគ្នាបានមកស្ដីដណ្ដឹងយើងតាមប្រពៃនេះរបស់យើងឲ្យសម្រេចចិត្តតើសម្រេចចិត្តម្ដងចិត្តតើណាកុំអាក់អន់សពន់ចិត្តអីបើសិនជាមានការអីមែនតើណាកុំធ្វើជំនៀបថោកជៀបយ៉ាងហ្នឹងទៅពេលការកម្មដុតគ្រួងកាយចឹងបើយកយកធ្វើអញស្លាក់ស្លន់ភ័យស្លន់ស្លន់ណាស់ដល់ឥឡូវចង់លុបលេខអស់ហើយហើយសម្រេចចិត្តទៅកូនហើយកូនខ្ញុំមិនចាញ់ទេហើយខ្ញុំមិនចាញ់ចាញ់ទឹកបណ្ដាច់ឯងចាញ់ទឹកមាត់ហើយចាញ់ទឹកមាត់អូចង់គ្នាស៊ីមជួអេអុយដឹងស្អីគាត់លាក់មកផ្លែគ្រឿងជូរកាត់ដែររាត្រីកូនកាត់សិនកាត់មកសិនទៅរាត្រីក្រោបអូរាត្រីអោព្រំលិខិតអោព្រំលិខិតអីព្រំលិខិតអោកាត់ល្បែងណា
មកចឹងយ៉ាងម៉េចអីរាត្រីអូនឆ្លក់តែឆ្លក់តែអូនសម្រេចចិត្តទៅមិនដឹងជាសម្រេចចិត្តទៅផ្លូវមួយណាទេតែតែអ្នកអ្នកអ្វីជាអุปกรณ์មានកុំផ្លែទាំងអស់ណាមកចឹងហ្នឹងអุปกรณ์ស្អីអាមកអេបែបានគ្រប់គ្រឿងអូគ្រឿងអូកុំយកខ្លាំងពេករាត្រីទុនសម្រេចចិត្តសិនញ៉ៃចិត្តតើរាត្រីអូនអូនដឹងតែអូនដឹងតែបងបេះដូងលាន់នេះក៏ពុកគេពុះកជ្រុលព្រះបានដោយបាយពុះហើយណាវាមានខាន់ស្លាទៅហើយកូនសម្រេចចិត្តមិនទេកោហើយថាគុកគេបាយដែរបងអូនគាត់មកជុំចិត្តហ្នឹងនេះគាត់តែមានខាន់ស្លាទៅខ្ញុំស៊ីកាក់ស្លារាត្រីណាអើស៊ីកាក់ស្លាមកប្រាអើចាំហើយអាអត់ឃ្លានអាចង្អាយជុំអត់ដឹងតែអត់ដឹងតែអើកុំថាគេក៏បងសម្រេចចិត្តសិនឥឡូវតើបងហ៊ានសម្រាប់តែកូនខ្ញុំបងធ្លាប់ពិសាកាក់ស្លាខ្ញុំឥឡូវបងហ៊ានពិសាទឹកមាត់ខ្ញុំទេអើឲ្យប្លែបចាឲ្យប្លែបចាឲ្យលើទៅអញទៅមួយទេវើយអញទៅមួយតែវិញបងហើយទៅផលិតមើលវិញហើយបើគ្រឿងហ្នឹងឲ្យខាងនោះវិញទៅអូនទេអញទៅមិនគួរតែមិនមានគ្រូឆ្លាមគ្រូអីឆ្លំពីបយបយយកអស់ហើយវៃកូនសម្រាប់ចិត្តហើយអ្នកណានៅស្ដីដំណឹងកូនមុនកូនត្រូវយកអ្នកនោះធ្វើជាប្ដីកើហើយយាយត្រៃអូនបងល្អចំពោះអូនណាស់ដឹងតែបងស្រឡាញ់អូនណាស់អូឡានស្រឡាញ់ស្ទើរលែងហើយ 100% អ្នកដឹងតែកូនអត់ឃើញយាយត្រៃព្រាមមកចូលមកផ្ទះយាយត្រៃឡានអត់ដាច់ស្ដោះទៅមកឡានលេបទឹកមកលោតមិនបានលេបទឹកមកអើលេបអត់ហ៊ានស្រោះទេព្រោះស្រឡាញ់ណែម៉េចហ៊ានលេបបើវាពូហឹងអើអត់ដឹងស្គួតចឹងបើយកណែតាវាពោះហើយតែលាន់ស្រ័យពោះហើយបងស្រឡាញ់ខ្ញុំណាស្រឡាញ់មែនណាខ្ញុំក៏ស្រឡាញ់បងដែរកើហើយតែខ្ញុំសម្រេចចិត្តជាចុងក្រោយគឺខ្ញុំស្រឡាញ់បងសាយយន់ហើយអូសាវ៉ាមែនវ៉ាសាវ៉ាមែនបែបស្គីសាវ៉ាបងអូឥឡូវពេលនេះកលិនត្រូវរំសាយឲ្យអេសហាទូអលីហាអឡឡូកប់ហើយពេលនេះណូពុកជាសាយយន់តាមសាយណាលេខហើយលេខប៉ុនអស់ហើយសុំបងអើយកុំកែប្រកាន់ណាកុំបកាយប្រកាន់ណាហើយសួរចិត្តទៅកែលុំមិនសេះសល់បាត់ឃ្លាំងឯណាមួយហ្នឹងនេះនេះសល់អូជួយមិនទេ5ចាស់ហើយមុខដូចអស់មួយនេះទៀតមួយនេះទៀតហើយមួយនេះទៀតមួយនេះទៀតមួយនេះទៀតអឺមកនេះគួរសំដែរបាយោនឹងអាចកិត្តគូបានហេយ៉ាប៉ះនឹងហើយគូប្រៃមិនព្រាត់ទេលោកសថៃដល់ហើយគេឲ្យតែតែយកតាមស្បែកថ្ងៃក្រោយគុំបោកបោកលាន់ចឹងឲ្យលាន់ខោចខ្ញុំមិនតោទេព្រោះគាត់ធ្លាប់ចូលស្ដីនឹងដល់ខ្ញុំមុនមកអូចឹងហ៎តែគាត់មិនខ្ញុំចង់មិនឈឺចិត្តគាត់ទេហើយអរគុណណាស់កំរងរឿងផ្នែកខាងលខោនផ្នែកខាងកំ pl ែងគឺសន្មតទៅចប់តែប៉ុណ្ណេះរកមកឆ្កងពីសម្ដីនៃកាយវិការប្រណាមអសមរម្យគឺសូមអធិស្ឋានពីសំណាក់អាយដាមលោកជំទាវអស់លោកលោកស្រីព្រោះអីរឿងអ៊ីណៅបុស្បានេះជារឿងពីដើមមកគេនិយាយភាសាអញ្ចឹងហើយចុះអធិស្ឋានរបស់បងប្អូនជនជាតិអ៊ីស្លាមកែរូបប៉ះពីសម្ដីភាសាមកគួរគប់បីគឺសូមអធិស្ឋានផងដែរបាទ